មានចំណងជើងថាព្រាមឈ្មោះសីលវិមង្សកៈសីលវិមង្សកៈឬហៅថាសីលវិមង្សកៈព្រាមឈ្មោះអីនេះព្រាមឈ្មោះអីមិញព្រាមនេះឈ្មោះអីសីលវិមង្សកៈហ្នឹងហើយបាលីអានស្រួលហ៎ចេះបាលីទៅអានស្រួលអើយស្រួលអត់ចោលមកអក្សរហ៎សិលហ្នឹងខ្ញុំអានតែសិលសិលសសស្អីលោសិលហើយដល់បាលីដល់សីលៈអត់ចោលទេសីលៈវិមង្សកៈវរស្អីវិហ៎មកដល់សំម៉ាំងមកដល់សំម៉ាំងណែនេះលោកហើយម៉ាំងម៉ាំងភាសាអង់គ្លេសម៉ាំងលោកដែរហ្នឹងហើយសកៈសកៈហ្នឹងសសៈហើយដល់កកៈសកសកសកៈស្រួលខ្ញុំចង់ចេះបាលីហ៎ហ្នឹងហើយមករៀនមកនេះស្លាបាលីបាទចឹងព្រាមហ្នឹងគាត់ឈ្មោះសីលវិមង្សកៈព្រាមហ្នឹងហើយសីលវិមង្សកៈព្រាមព្រាមហ្នឹងគាត់រក្សាសិលសិល5គាត់អត់ដែលដាច់ទេព្រាមហ្នឹងណារក្សាសិល5អត់ដែលដាច់ក្នុងរោងកញ្ចក់លោកដាក់ថាសិលជាប្រធាននៃសេចក្តីរាប់អានក្នុងលោកញាតិញោមស្រឡាញ់សិលណាស្រឡាញ់សិលណាស្រឡាញ់មាននៅក្នុងប្រសូតនោះក្នុងមង្គលសោតនោះបរោះម្នាក់គាត់សុំសិលហើយគាត់ត្រូវពោះមករួមរិទ្ធគាត់គាត់មិនហ៊ានស្លាប់ទេខ្លាចដាច់សិលហើយយើងឥឡូវអត់ទេមុខខំស្រួលដាក់ផាច់ខ្ញុំមានចេតនាណាបើខំខ្ញុំមែនទេញោមណោះអេអត់ចេតនាទេខំខ្ញុំខ្ញុំភ្ញាក់តាមម៉ាំងប៉ិតណាហើយចាប់ពីដើមគាត់យកអាកន្លះដូងមកគាត់បិទតូចតូចយកអាស្លឹកវាចេញនៅសល់កន្លះដូងហើយគាត់ដាក់មូមូចូលគ្នា10 20 30ទៅគាត់រឹតកស៊ូរឹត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 គាត់ទុកសួរទុកធ្វើអីទុកបាយរុយអូដាក់ស្រួលម៉ាំងម៉ាំងសិលម៉ាក់សិល5តែសិល5មិនបាយរុយមានបាយរុយណាដេញវាតាដេញវាម៉ាំងម៉ាំងនឹងនិយាយញាតិញោមនៅស្រុកនោះទេណាមិនញោមញោមនៅនេះទេណាញោមញោមនៅនោះអញ្ចឹងញោមស្រឡាញ់សិលហ៎ស្រឡាញ់សិលហ៎ស្រឡាញ់ទាំងអស់គ្នាហើយញាតិញោមនៅក្រៅស្រឡាញ់សិលទេញោមថ្មិញនេះអត់ឃើញថ្មិញនេះជាងគេស្រឡាញ់សិលទេហ្នឹងស្រឡាញ់សិលសិលអង្គមាន8ជនប្រុសស្រីរក្សាចង់សម្រេចគុណអានិសង្ស5គ្រប់អង្គកុំសង្ស័យទី1ជួបប្រសពគុំណទ្របធំពេកក្រៃហូរចូលទាំងយប់ថ្ងៃដោយសេចក្តីមិនប្រមាទទី2គេឈ្មោះល្អតែងចេញចោឥតស្ងៀមស្ងាត់ទោះបីកំបាំងបាត់គង់តែផាត់ក្លិនលើកាហើយទៀតទី3ចូលជំនុំទីប្រជុំបរិស័ទណារមែងតែងគ្រាវខ្លាមិនដាក់មុខសំយងឡើយទី4ខ្លួនចាស់ក្មេងមិនវងវែងភ្លេចមុខក្រោយមានទានសិលនេះហើយជាអំណោយពេលមរណៈពីទី5នោះបែកធ្លាយនៃរូបកាយអស់លោកអ្នកទៅកើតឋានសួគ៌ជាគ្រប់ជាន់ថ្នាក់ប្រកបអស់សាធុមើលសាធុហ្នឹងសាធុតពជាអញ្ចឹងមកសាធុចឹងសិលចឹងស្រឡាញ់សិលចឹងក៏សិលចឹងសីលੰអភរណៈសេដ្ឋាសិលជាគ្រឿងអលង្ការមិនបានពុទ្ធលោកសំដែងថាសិលជាគ្រឿងអលង្ការមិនមិនថាខ្សែកមិនមិនថាអញ្ជៀនមិនក៏មិនថាកវលមិនក៏មិនថាអលង្ការអឺដូចជាខ្សែដៃខ្សែអីអញ្ចឹងមិនក៏ថាសីលੰអភរណៈសេដ្ឋាសិលជាគ្រឿងអលង្ការទៅវិញញាតិញោមអើយញាតិញោម ញាតិញោមមិនចឹងមិនថាសិលអលង្ការទៅវិញយើងគិតមកគឺសំសំថាអញ្ជៀនកវលខ្សែកនេះអលង្ការស្រាប់ថាសិលអលង្ការសីលੰយាវចរិសុខੰយាវចរិសីលੰសិលនឹងនាំសេចក្តីសុខរហូតដល់ចាស់ជរារកឃើញទេញោមអូអស់កោះណាស់ញោមអស្ចារ្យណាស់មែនទេញោមណោះអស្ចារ្យណាស់ជិះញាតិញោមអញ្ជើញមកប្រាសាទនាងខ្មៅហ្នឹងញាតិញោមមកដោយសារឃើញប្រសពឬក៏មកដោយសារឃើញប្រាសាទជ្រះថ្លាជាមួយប្រសពហើយជ្រះថ្លាជាមួយប្រាសាទអឺប្រាសាទតាំងនៅទីនេះចាប់ផ្ដើមកសាងមក921មកដល់ឥឡូវអាយុកាលប្រាសាទនាងខ្មៅយើងនេះ1100ឆ្នាំអាយុកាលប្រាសាទតែញោមញោមពីមុនអត់បានចាប់អារម្មណ៍ប្រាសាទហ្នឹងទេមែនទេញាតិញោមស្រាប់ដល់ឮមានព្រះសង្ឃចាប់អារម្មណ៍ប្រាសាទនាងខ្មៅមែនទេញាតិញោមណាចិត្តព្រះសង្ឃមកដល់ឃើញព្រះសង្ឃស្អាតទេស្អាតស្អាតដោយអីបើលោកអត់មានខ្សែកផងអត់ជៀនផងអត់មានកវលផងអត់មានកងជើងផងអត់មានជៀនខ្សែដៃអីផងហ្នឹងស្អាតត្រង់ណាទៅបើអញ្ចឹងក៏កោសក់ក៏កោស្អាតត្រង់ណាស្អាតត្រង់មានសិលនិងវិន័យមែនទេញាតិញោមណាណាញោមណាស្អាតទេល្អទេជ្រះថ្លាទេហ្នឹងចឹងគេហៅថាការដែលជ្រះថ្លាគឺឃើញដោយសារអលង្ការរបស់សិលហើយក្មេងៗអញ្ចេះវ័យប៉ុណ្ណេះសល់នៅមានខោអាវស្លៀកពាក់ត្រឹមត្រូវស្មានថាស្មានថាញោមហ្នឹងសង្ឃឹមអញ្ចឹងមកបត់ជើងអញ្ចឹងណាដេកចាំនោះមែនទេញោមហើយបើសិនតែក្មេងៗទាំងអស់អញ្ចឹង360អត់អត់មកបួសទេព្រោះមានអ្នកឲ្យយោបល់ស្មានថានិគុណមិនបង្កើតអង្គការក្មេងកំព្រាទៅយកក្មេងៗមកកុំយកតែប្រុសអញ្ចឹងយកទាំងស្រីផងយកប្រុសផងស្រីផងតែកុំឲ្យបួសធ្វើជាមណ្ឌលកុមារកំព្រាទៅឧទាហរណ៍ថាលេលើដោយឡានអនុលេខយកមកអត់មកទេមកអំពីយើងឃើញសិលជាអលង្ការលម្អរបស់លោកហើយញាតិញោមចឹងដែរគ្មានអលង្ការប៉ុន្តែសិលហ្នឹងឯងគឺជាអលង្ការរបស់យើងមើលមើលមកជួនដាក់ដាមមានខ្សែកណាពាក់អត់មានទេអញ្ជៀនក៏មិនដែលបានពាក់ទេចេញពីផ្ទះមកតាំងពីអាយុ13ឆ្នាំអត់ដែលបាននិយាយអស់តែលីអូដែលបានឆ្លៀតនិយាយចឹងហ្មងហើយដែលមានអញ្ជៀនមានកវលអីគេទេប៉ុន្តែមើលទៅទំនងតាគួរគួរថាស្អាតមែនទេញាតិញោមអើសើមួយចុះគឺស្អាតស្អាតហើយមិនតែអាត្មាទេមើលនិគុណគ្រប់អង្គស្អាតណ៎ដូចមើលប៉ុន្មានអង្គកាលពីនៅប្រសក់មុខជាបាផៅមើលមើលលោកណាជាបាផៅដូចលោកឧខុងហ្នឹងមើលឧខុងណានៅប្រសក់មកតមីតមួយតមីតមួយឥឡូវនិយាយពីស្អាតនិយាយពីស្អាតហ្នឹងហើយអូគឺជាទីជ្រះថ្លាអញ្ចឹងសិលហ្នឹងអញ្ចឹងណាជាអលង្ការដ៏ល្អឯងមែនទេញោមណោះណាញោមណោះចូលរឿងរបស់ព្រាមបាញ់មិញសីលៈវិមង្សកព្រាមសិនគាត់សុំអសិល5ទេអត់ដែលដាច់ទេព្រាមហ្នឹងគាត់សុំសុំតែសិលទេហើយគិតតែស័ព្ទរបស់គាត់ណាគេល្បីគាត់មិនចេះសម្លាប់សត្វមិនចេះលួចទ្រព្យគេមិនចេះប្រព្រឹត្តខុសជាមួយប្រពន្ធកូនគេទេមិនចេះនិយាយភូតមិនចេះផឹកគ្រឿងស្រវឹងទេគេល្បីលំពេញមកពីរាជសីហ្នឹងអូយល្បីមែនទែនព្រាមហ្នឹងណាណាមិនស្គាល់សីលវិមង្សកព្រាមនោះល្បីណាស់ព្រោះដឹងថាឲ្យតែខ្សែពុកគាត់មិនចេះភ័យខ្លាចបាត់ទ្រព្យសម្បត្តិខ្សែពុកគាត់មិនភ័យខ្លាចគាត់ភូតយើង ខ្សែគប់គាត់មិនភ័យខ្លាចគាត់ញុះញង់ចាក់ចុចអេកអូចយើងទេយើងពេលខ្លះខ្សែគប់គ្នាយូរយូរទៅឆ្លោះដោយសាររឿងអេកអូចហ្នឹងនិយាយដល់ជឿហ៎ទៅជឿលេងលេងហ្នឹងយូរយូរទៅអេកអូចទៅមកទៅមកឆ្លោះគ្នាអេកអូចអេកអូចឆ្លោះគ្នាអេកអូចអេកអូចវាយគ្នាអេកអូចអូចជេរម៉ែគ្នាដោយសារអីវាអត់ប្រកបខ្លួនយើងមែនទេញោមអត់ប្រកបខ្លួនយើងហើយអេកអូចប្រសពអេកអូចរឿងលោកសំទៀតនេះលោកវត្តនោះដូចមិនសូវល្អណាស់ហើយសុំសិល8គាត់អេកអូចចឹងពេលខ្លះក៏ទេមកអាត្មាតិគុណឲ្យតិគុណឯងជួយទេសបដៅអាចារ្យវឌ្ឍនានេះមុខចំមកចេះញោមហើយសួរអាចារ្យណាមិនជួយបដៅអាចារ្យវឌ្ឍនាផងអូយវត្តវត្តណាគាត់គាត់ប្រាប់វត្តវត្តមកអត់ប្រាប់អត់អត់ប្រាប់ឈ្មោះឯណាណាគាត់ប្រាប់វត្តនេះវត្តនេះវត្តនេះហើយសួរអាចារ្យហ្នឹងថាតិគុណឯងមើលទៅសុំសិលសុំសិលលួចតែផឹកស្រាហើយអាចារ្យអីគេអញ្ចឹងគាត់ថាអញ្ចឹងថាញោមមិនអាចមកឲ្យអាត្មាបដៅទេអាត្មាអ្នកទេសនាមិនមែនអ្នកបដៅទេតែក៏គួរថាចំណុចខ្លះយើងក៏មិនបាច់រីកសាយភីអីអញអញញ៉ៃពេញទឹកពេញដីដែរទេល្មមល្មមលឺត្រឹមបាននៅត្រឹមយើងសិនទៅមែនទេញោមណោះផ្ទះជិតខាងគ្នាចឹងដែរណាលឺពេលខ្លះយើងលឺពីនេះពេលខ្លះយើងលឺពីនេះហើយបើលឺពីនេះចេញពីនេះរឿងហ្នឹងឆ្លោះហើយតែលឺនៅហ្នឹងលឺពីនេះនៅហ្នឹងលឺពីមុខនៅហ្នឹងលឺពីក្រោយនៅហ្នឹងចឹងរឿងហ្នឹងវានឹងចប់ត្រឹមកន្លែងយើងណាអស់រឿងណាណាញោមណោះហើយតែបើលឺខាងនេះចេញខាងនេះលឺខាងនេះចេញខាងនេះចប់ហើយហើយបើម៉ាក់ម៉ាក់អញ្ចឹងឧទាហរណ៍ថានិយាយប្រាប់អាត្មាថាអាត្មាទៅចោចុះឧទាហរណ៍និយាយអញ្ចឹងទៅឲ្យសាសនាគេផ្សេងគេលឺណាអូក៏ទៅណាអាចារ្យអាចារ្យលួចតែផឹកស្រាណោះតិចទៅរឿងចេះតិចទៅរឿងចុះអញ្ចឹងវាមិនល្អទេផ្ទះចិត្តគ្នាចឹងដែរលឺហើយនៅស្ងៀមសិនកុំបញ្ចេញតែបញ្ចេញច្រើនតែមនុស្សយើងកាលណាតែបញ្ចេញលឺមក5មិនមែនបញ្ចេញ5ទេបញ្ចេញ17ឬក៏10ញាតិញោមជឿអត់លឺ10បញ្ចេញដល់20ចង់ឲ្យគេជឿចង់ឲ្យគេជឿពីមាត់យើងក៏យើងបន្ថែមដល់20ទៀតដែរហើយដល់ពេលអ្នកលឺ20ពីយើងទៅតមាត់មួយទៀតចង់ឲ្យគេជឿក៏ថែម30ទៀតអ្នកលឺ30ពីយើងចង់ឲ្យគេជឿថែម20ទៀត50បាត់អ្នកលឺពីយើង50គេថែម100ទៀត100បាត់បានបុរាណលោកថាក្អែកមួយជាក្អែក10លឺឯងញោមញ៉ឹងធ្លាប់លឺអាក្អែកមួយក្អែក10ធ្លាប់លឺឯងហ្នឹងវាអញ្ចឹងដោយសាររឿងអញ្ចឹងហើយដល់រឿងអញ្ចឹងអត់ចប់គ្នាទេរឿងដែលដឹងបំផុតបានតែមួយពីបុគ្គលហ្នឹងស្រាប់តែលឺពេញភូមិគាត់នឹងខូចដល់100នោះឃើញទេញោមចឹងមិនស្រួលទេចឹងអ្នកសុំសិលគ្មានគេចេះគេអត់ចេះអេអូចគ្នាទេណាញោមណាហ្នឹងហើយធ្វើត្រូវសភាពរៀបសារណាអ្នកសុំសិលគឺអត់ចេះអេអូចចេះចាក់រូបណាណាទេចេះចាក់ស្គៀលណាទេហើយយើងក៏អស់ហើយអស់ត្រឹមមាត់ហ្នឹងហើយតែមាត់យើងមិនសូវស្រួលហើយចប់ហើយខូចណាមាត់នេះមាត់ខូចណាគឺដោយសារតែធានមាត់ខូចតាំងមានថ្មីរហូតដល់អត់ថ្មីនោះតែខូចស្មល់ស្មល់រឿងមាត់យើងដល់មែនទេញោមណាខូចអើយខូចអោមាត់ឯងមាត់មាត់ឯងមិនក៏ខូចវិញមាត់ណាចុះបើសិនជាយើងអាពីអត់ប្រយោជន៍កុំនិយាយទៅវាមិនទុកកម្លាំងមាត់យើងមកវាសឹកមាត់មែនទេញោមតែមាត់មិនចឹងទេមាត់ខូចណាមាត់ខូចណាចាំមួយថ្ងៃខ្លះវាយមាត់ឯងម៉ាំងឯងខូចហ៎ខូចហ៎និយាយសុំសិលហើយនៅនិយាយរឿងគេទៀតហ៎ខូចហ៎ហ៎និយាយចឹងទៅវាយមាត់យើងណាញោមកុំឲ្យខូចពេកមាត់នេះពេលខ្លះវានិយាយអត់ស្ដាប់ប្រកបយើងទៀតវាស្ដាប់ប្រកបយើងទេវានិយាយរហូតនិយាយនិយាយតបែកមាត់នឹងព្រឹកក៏មានដែរត្រូវវាវាយអត់ស្ដាប់ប្រកបយើងទេចឹងទូនមេមាត់យើងផងអ្នកសុំសិលនោះចឹងគាត់អឺវិមាសកព្រាមគាត់មិនសម្លាប់សត្វមិនលួចមិន ប្រព្រឹត្តកាមេមិននិយាយភូតហើយមិនសែបគ្រឿងស្រវឹងឲ្យមានចិត្តគំនិតដូចអ្នកឯងផងកុំឲ្យឆេវឆាវកុំឲ្យចេះតំណងរឿងនេះរឿងនោះកុំឲ្យចេះតែមានដៃមានជើងព្រាមនឹងថាទូលព្រះបង្គំជាខ្ញុំម្ចាស់នឹងធ្វើតាមគាត់ទៅនៅវាំងទៅញោមគាត់ទៅនៅវាំងគាត់គិតថាថ្ងៃមួយគាត់គិតថាតើព្រះរាជាស្រឡាញ់រាប់អានគាត់ដោយសារអីដោយសារតែគាត់មានសម្បត្តិក៏ទេឬក៏ដោយសារតែរូបរាងគាត់ល្អដូចជាមិនសមទេឬក៏ដោយសារតែគាត់អាចប្រហាត់ពរៀនមនុស្សផងទាំងឡាយឲ្យធ្វើតាមខ្លួនល្អក៏ដូចជាមិនសមទេឬក៏រាប់អានគាត់ដោយសារតែគាត់មានសិលឬយ៉ាងម៉េចអញ្ចឹងក៏គាត់ចង់ដកបទពិសោធន៍គាត់សាកមើលណាសាកចិត្តព្រះរាជាមើលតើព្រះរាជាពេញចិត្តគាត់សប្បាយចិត្តជាមួយគាត់រាប់អានគាត់ដោយសារអីអញ្ចឹងមួយថ្ងៃគាត់ចូលវាំងគាត់បរៀនហើយគាត់កាន់យកកហបណៈពីនាយឃ្លាំងយកមកមកកហបណៈទេយកដំបងមកកហបណៈទេនាយឃ្លាំងគិតថាសម្បត្តិព្រះរាជាច្រើនណាស់គាត់កាន់យកប៉ុណ្ណឹងកុំទៅខឹងសម្បាអីគាត់ព្រោះនរណាក៏គេសប្បាយចិត្តជាមួយគាត់ដែរថាគាត់ជាមនុស្សត្រឹមត្រូវគ្មានដៃគ្មានជើងអីទេអញ្ចឹងបើគាត់កាន់យកប៉ុណ្ណឹងប្រហែលជាគាត់ខ្វះអីហើយអញ្ចឹងគ្មានតរីការឲ្យស្ដាច់គ្មានទៅខឹងសម្បាអីទេអត់ទេមួយថ្ងៃហើយគេអត់មានខឹងអីសោះហើយអញ្ចឹងទៅដូចញោមញោមធ្លាប់បើលួចរបស់គេយើងដើរយើងធ្លាប់បេះម្ទេសគេគេមិនដឹងស្អែកបេះទៀតពីរគ្រាប់ទៀតបើគេដឹងអញបេះតែពីរគ្រាប់តើមានបេះច្រើនឯណាខាងស្អែកមកក្តាប់គេឃើញមកក្តាប់ដូចគ្នាបុរាណលោកថាលួចគេធ្លាប់ដៃដេកថ្ងៃធ្លាប់ភ្នែកសូរាផឹកនាំមកស្រេកជជែកធ្លាប់មាត់លួចគេធ្លាប់ដៃដេកថ្ងៃធ្លាប់ភ្នែកស្រាផឹកស្វឹងនាំមកស្រេកជជែកធ្លាប់មាត់ចេះទេនិយាយនោះចេះទេនោះចេះតែលួចគេធ្លាប់ដៃដេកថ្ងៃធ្លាប់ភ្នែកអញ្ចឹងស្រាផឹកស្វឹងនាំមកស្រេកជជែកធ្លាប់មាត់ចេះទេលួចធ្លាប់ដៃអញ្ចឹងដេកថ្ងៃគឺធ្លាប់ហើយបាយហើយត្រូវតែស្ងាប់នឹងហ្មងឲ្យតែបានត្រឹម10នាទីឆ្អែតហ្មងបើមិនបានមានពីថាងុយអើយអាងុយធ្លាប់អញ្ចឹងហ្មងមែនមែនញោមញោមដែលពេលបាយមកជួមកបទេសតាមបបនិស័យទៅទៅចោអញ្ចឹងស្អែកឡើងព្រាមហ្នឹងគាត់យកមកលើកនឹងមិនតិចទៀតនេះឃ្លាំងកាន់សម្បត្តិក៏ធម្មតាមិនទេទេដូចមិនអីដូចមិនឃើញគេខឹងឃើញអីសោះថ្ងៃទី3ដាក់ឲ្យមកក្តាប់ធំហ្មងមាសយកមកក្តាប់ធំហ្មងយកមកក្តាប់ធំនេះឃ្លាំងតែអត់កើតទេតែបាត់នេះព្រះរាជារករឿងហើយតំស្រួលយកឲ្យប្រហារជីវិតហើយអញ្ចឹងអាលើកទី3នេះខឹងហ្មងញោមអីតែព្រាមនេះក្រែងគេស្គាល់តែឯងហ្នឹងអ្នកសុំសិលក្រែងគេស្គាល់តែឯងហ្នឹងអ្នកអ្នកដែលធ្វើត្រូវមិនចេះលួចគេជឿរឿងអីតែព្រាមឯងមកធ្វើចោលអញ្ចឹងស្រែកហៅអាមាត្យស្រែកហៅទាហានស្រែកហៅតបអីទៅអ្នកយាមឃ្លាំងទាំងអស់ហ្នឹងមកចាប់ចាប់តែព្រាមនឹងបានណាញោមចាប់បាននៅប្រកាសថាគាត់នេះតាមពិតមិនមែនអ្នកសុំសិលទេគាត់នេះគាត់បន្លំតើគាត់សំដែងខ្លួនគាត់ធ្វើអ្នកសុំសិលតើតាមពិតមិនមែនអ្នកសុំសិលទេចោលគាត់ប្រាប់ថាចឹងគាត់ថាចោលទេចាប់បានយកមកខ្លះដាក់ជង្គង់ទៅខ្លះកែងទៅទៅចាប់ចោលបានមិនមែនតែឥឡូវទេឥឡូវចាប់បានក៏ដូចគ្នាហ្នឹងដាក់ដូចគ្នាហ្នឹងមែនទេញោមណោះមកដឹងថានឹងចោលចោលចង់បែកគៀមមកហើយណាដាក់ដូចគ្នាហ្នឹងវាយចុះវាយឡើងបាននេះឃ្លាំងដល់កុមារធ្វើបាបគាត់ខ្លាំងពេកយកគាត់ទៅថ្វាយព្រះរាជាព្រោះព្រះរាជាអ្នកសពព្រះរាជហឫទ័យចំពោះគាត់ដែលឲ្យគាត់មកជួយណែជួយនាំជួយបង្ហាត់ជួយបង្ហាញជួយបរៀន ប៉ុន្តែឥឡូវគាត់អញ្ចឹងទៅហើយតើទៅប្រាប់ទូលថ្វាយព្រះរាជាទៅបានត្រូវយកទៅថ្វាយព្រះរាជាព្រះរាជាខ្ញាល់ញោមខ្ញាល់ហ៎បើខ្ញាល់ខ្ញាល់ត្រង់ថាมันគួរអីមកធ្វើចោលណាញោមសម្គាល់តែមនុស្សអ្នកមានសិលណាมันគួរអីមកធ្វើចោលបញ្ជាឲ្យអាមាត្យយកតាព្រាមហ្នឹងយកទៅប្រហារជីវិតចោលមកមកឯងស្មាចោលមែនតើក្រោយសាកចិត្តហ្នឹងប្រាប់ផងណានេះនេះកុំបានសុំនិយាយមុនកុំអីមកទៅព្រាមឯងណាហើយធម្មតាគេសាកចិត្តអ្នកណាគេប្រាប់មុនមែនទេញោមណោះណាញោមណោះប៉ុន្តែអាសាកសាកហ្នឹងរូបសារភាពហើយយ៉ាត់ងាប់មែនទេណាញោមចង់សាកចិត្តប្តីអីទាំងឯងសាកចិត្តប្តីមកអញទៅញ៉ែបុរសផ្សេងមកប្រយ័ត្នយ៉ាត់យ៉ាត់សាកយ៉ាត់រឿងហ្នឹងកុំសាកសាកបែបបែបហ្នឹងឯងសយណាញោមណោះមកអញចង់សាកប្រពន្ធអញអញញ៉ែស្រីមួយទៀតមកគេស្រឡាញ់អញអត់ឬបើឯងវាមិនស្អាតទេស្អាតតែសម្រាប់ប្រពន្ធឯងទេសាកមើលសាកដំបូងមិនសូវអីដល់សាកយូរទៅជាប់បាត់យ៉ាលែងដើមយកចង់ឲ្យលែងចង់យកដើមមកចេះទេនេះលែងដើមស្ដាយចង់ដល់លែងចង់ស្ដាយដើមនេះទៅវិញអញ្ចឹងយកទាំងពីរទៅមកនឹងតាតាបាទដឹងរឿងហ្នឹងចឹងរឿងអីក៏ដោយកុំសាកមែនទេញាតិញោមសាករបស់រូបសារភាពភ្លាមដូចព្រាមនឹងចឹងបើមិនសារភាពទេព្រាមនឹងដាច់ខ្យល់ងាប់លឹងទីប្រហែលជីវិតចឹងបាននិយាយពីគុណានុភាពរបស់សិលគេរាប់អានអញ្ចឹងណាញោមណាញាតិញោមដូចគ្នាអញ្ចឹងដូចតែអាត្មាប្រាប់ញោមថាប្រសំច្រើនអញ្ចឹងបើអត់សិលញោមអត់មកទេមែនទេញាតិញោមហើយសួរថានិគុណប្របាទទេ300ឆ្នាំ300អង្គនេះមួយឆ្នាំមួយឆ្នាំ300ជាងរហូតនេះពិបាកទេថាអាត្មាថាមិនពិបាកទេចុះបើឆានអស់ច្រើនដល់ដល់អត់បាក់អត់ពិបាកទេកូនសិស្សអាត្មា8 9ឆ្នាំនេះមានខ្លះកំឡោះអស់ហើយណាមកឲ្យចោះចែកតូចតូចចឹងឥឡូវគេកំឡោះអស់ហើយណាជំនាន់មុនមុនជំនាន់2012មកកំឡោះអស់ខ្លះហើយហើយខ្លះក៏គេធ្វើគ្រូបរិញ្ញាវិញដែរខ្លះក៏គេរៀនចប់ដែរអត់នៅតូចតូចនេះទៀតប្រហែលឆ្នាំញោម5 6ឆ្នាំញោមមកទៅកំឡោះទៀតលោកអង្គទៀងកំឡោះហើយសើកំឡោះម៉ាននេះកំឡោះទៀតហើយសួរដល់ពិបាកអត់ពិបាកទេមិនបានមកពិបាកចិញ្ចឹមកូនព្រះអត់ពិបាកទេព្រោះកូនព្រះមានសិលណាញោមណោះណាញោមណោះអត់ពិបាកទេញោមញោមចំណាំមកពេលខែដាច់ចង្ហាន់ណាមានវត្តមួយចំនួនលោក4 5អង្គប្រកាសថាដាច់ចង្ហាន់ហើយអត់ចង្ហាន់លោកទេប្រាសាទនាងខ្មៅនៅតែមិនប្រកាសថាដាច់ចង្ហាន់គ្រាន់តែប្រាប់ថាថ្ងៃនេះមិនសូវមានញាតិញោមមកថតចង្ហាន់អញ្ចឹងឆាននេះឆានទៅបានដឹងទេតែថតចង្ហាន់ហ្នឹងមិនក៏មិនบอกថាដាច់ចង្ហាន់បើកាលណាថាដាច់ចង្ហាន់ផ្អើលញាតិញោមមែនទេដូចញោមអូវត្តនោះដាច់ចង្ហាន់ហើយលោកច្រើនរយអត់ទេនៅប្រាប់ញោមថាស្រូវនៅពេញក្រងអង្គនៅពេញចង្រុកហើយមិនមែនតែឲ្យលោកទេណាចែកអ្នកក្រទៀតនោះនិយាយមែនទេចែកអ្នកក្រទៀតអង្គសម្បូរអូប៉ុន្តែមហូបវាអត់អង្គសម្បូរតើឥឡូវដល់ខែដើមបិណ្ឌទៀតញោមញោមខ្លះមុនលោកទៅបិណ្ឌមកបិណ្ឌបានស្រូវទៀតស្រូវគេទុកឆ្នាំក្រោយដាក់ជង្រុកគេទៀតមានពិបាកអីមែនទេញោមណោះហើយយកឧទាហរណ៍ឥឡូវគេកូនឯងសម្បូរកណាឈប់ទៅហើយឈប់ទៅក៏អត់ពិបាកញោមលែងមកអាត្មាឈប់យកលោកដែរទៅមានពិបាកអីមានអីពិបាកមែនទេញោមអើមិនបានឯគុណហើយអញ្ចឹងអញ្ចឹងលោកអត់មានស្លាប់អត់អត់ទៅធ្វើមិនបើញោមអត់មកអាត្មាមានស្អីអញ្ចឹងគេញោមឈប់មកយើងឈប់មានលោកទៅចប់ហ៎ជួនកាលដើមវិញមួយធីយើងត្រឡប់ទៅវត្តបតុមវតីវិញទៅមិនចប់កាលមុនថ្ងៃនៅបតុមវតីឯងញោមមែនទេអនុថេមហាធេរៈនោះមួយកត់22មួយកត់លេខ7នោះទេសពេញដល់ព្រៃពេញអាស្រុកញោមហ្នឹងឯងកាលហ្នឹងហ៎កាលមិនទាន់មាន Facebook មិនទាន់មានអីនោះមានតែរ៉ាឌីយ៉ូបោកបោកនោះលំឡើងលំឡើងនោះប៉ែឡោប៉ែឡោហ្នឹងបោឡែហ្នឹងញោមញោមថាចឹងនោះត្រឡប់ទៅវត្តបតុមវិញទៅតែពីរអង្គធូរតែមិនមែនទេដោយសារញោមញោមឃើញអ្នកមានសិល បានអញ្ជើញមកពីផ្ទះពីឆ្ងាយមកហ្នឹងមែនទេញោមណាអញ្ចឹងសិលមានអានុភាពរាប់អានមនុស្សទាំងឡាយទាំងណាមកណាក៏គេសប្បាយចិត្តរីករាយជាមួយនឹងបុគ្គលអ្នកមានសិលព្រោះមិនចេះលួចបុគ្គលអ្នកមានសិលមិនចេះសម្លាប់បុគ្គលអ្នកមានសិលមិនចេះអេអុយរឿងគេទេបុគ្គលអ្នកមានសិលមិនចេះផឹកស្រាទេណាញោមណាសូមឲ្យអានុភាពរបស់សិលតាំងនៅជាមួយញាតិញោមរហូតដល់អស់អាយុអនុមោទនាអឺចាំការសម្ដែងធម៌ទេសនាប្រហែលប៉ុណ្ណឹងចុះអូអត់តន់ចប់រឿងផងមិញគាត់កើតស្ដីសង្វេគគេបរិជាសម្រាប់គាត់ណាអញ្ចឹងគាត់ថាព្រះអង្គចាប់ពីពេលនេះទៅខ្ញុំព្រះអង្គឈប់នៅវាំងហើយខ្ញុំព្រះអង្គសូមលាព្រះអង្គទៅសាងភ្នោះចុះព្រោះនៅវាំងកុំឲ្យវាមានបញ្ហាបន្ថែមទៅបួសវត្តចេតពុនជាមួយព្រះអង្គបួសមិនយូរប្រហែលបរិបត្តិអការកម្មដ្ឋានយូរយូរទៅសម្រាប់ព្រះអរហន្តទៅចូលនិព្វានបាត់ទៅឧបាសកហ្នឹងឈ្មោះសីលៈវិមាសកព្រាមណាញោមណាសូមអនុមោទនាការសម្ដែងធម៌មានប្រមាណប៉ុណ្ណេះលើកខ្វះយ៉ាងណាអស់លោកសប្បុរសទាំងឡាយខន្តីអភ័យទោសប្រគេនជូនបុណ្យកុសលគុណម្ចាស់អស់លោកទាំងអស់សូមបានសុខបានចម្រើនប្រាថ្នាយ៉ាងណាយ៉ាងណាសម្រេចដោយសេចក្តីប្រាថ្នាសូមអនុមោទនាអញ្យ៉ាងសង្ឃពេនសមត្តាធទេសនាសម្ដែងក្នុងនិទានជាដករឿងទី88សង្ការវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាន់ កតញ្ញូកតវេទីតែប៉ុណ្្នឹងឯងចឹងឲ្យទេសតែប៉ុណ្្នឹងឯងណាអឺចឹងថ្មក៏តាមប៉ុណ្្នឹងចោះបើធ្វើម៉េចបើកំងហើយតាមកំងចុះញោមព្រោះឥឡូវចូលហាងក៏គេកំងម្ហូបដែរណាអឺថែមបថយទៀតណាថែមបថយវាកុនម៉ោងគេនៅកពតចឹងល្មមល្មមមួយម៉ោងអេវ៉ាំងណាញោមណាតើនៅកពតទៀត តាមពីគុណរាប់ខែ អឺធ្វើម៉េចបើតែម្នាក់ឯងតែមួយម៉ោងនឹងឯងញោមហើយដល់យើងទេហួសបើរ៉ាឌីយ៉ូគេបិទចោលហើយណាញោមទិញម៉ោងគេចាក់ផ្សាយតែមួយម៉ោងនឹងឯងមួយម៉ោងអេវ៉ាំងមួយម៉ោងអេវ៉ាំងឥឡូវយើងមើលមកនៅក្នុងពិធីបុណ្យនេះតាមញោមសំអាតកំងថាបច្ច័យ4នៃកតញ្ញូអាត្មាសួរញោមដូចឆោតនេះសួរសួរឆោតឆោតទេចាំឆ្លើយរៀងឆោតឆោតវិញតាំងពីញោមគ្រប់រូបចេះអញ្ជើញទៅបុណ្យទៅទានគេដែលទៅបុណ្យនរណាគេដាក់បុណ្យបច្ច័យ5ណាតើអត់ដែលមានទេអឺចុះបច្ច័យ3អត់ដែរចឹងបានន័យថាឲ្យតែពេលយើងទទួលសម្បត្តិបុណ្យគេភាកច្រើនឃើញពិធីបុណ្យបច្ច័យ4មិនចឹងណាញោមហ្នឹងបច្ច័យ4ដូចគ្នាអាត្មាចឹងដែរតាំងពីចេះដើរទេសមកមិនដែលទេសបុណ្យបច្ច័យ5ទេញោមទេសដល់បច្ច័យ4ដូចគ្នាចុះហេតុអីបច្ច័យហ្នឹងវាមានតែ4មិនក៏មិនព្រមមាន5មាន3មាន7 8 9បច្ច័យគេហេតុអីមានតែ4ហើយបច្ច័យបច្ច័យនេះញោមខ្លះគាត់ថាលុយបច្ច័យហ្នឹងលុយតើបច្ច័យលុយតាមពិតលុយខុសពីបច្ច័យបច្ច័យខុសពីលុយអត់ដូចគ្នាទេញោមប៉ុន្តែញោមខ្លះគាត់ចេះភាសាបាលីបែបឆ្អិនពេកទៅគាត់ថាបច្ច័យប្រែលុយអត់ទេអត់ប្រែតែលុយទេខុសពីលុយលុយអត់មែនមាន4ដែរញោមលុយមាន100លុយមាន1000លុយមាន10000លុយមាន100,000លុយមាន1លានលុយមាន1កោតមែនទេញោមអញ្ចឹងមិនមែន4ទេបើ4បច្ច័យបើលើសពី4គឺលុយហ៎តើបើនិយាយពីលុយអានឹងនិយាយមិនមែនបច្ច័យ4ទេបច្ច័យបច្ច័យនេះបច្ចយៈប្រែមកថាជាទីអាស្រ័យរបស់សត្វលោកញោមបច្ច័យហ្នឹងណាប្រែមកតែជាទីអាស្រ័យរបស់សត្វលោកសត្វលោកឯសត្វប្រសក់ដូចគ្នាទេអត់ខុសគ្នាទេបើបច្ច័យហ្នឹងប្រែមកតែជាទីអាស្រ័យរបស់សត្វលោកឲ្យតែនរណាមានជីវិតនៅបច្ចុប្បន្ននឹងក្នុងសង្សារវដ្តនេះគឺត្រូវការបច្ច័យទាំងអស់គ្នាហើយមានតែ4ហ្នឹងឯងជ័យវរៈបច្ច័យបានទៅដល់សម្លៀកបំពាក់ ខោអាវសម្ពុតស្បង់ស្បៃត្រៃជីវរអាហ្នឹងជ័យវរៈបច្ច័យអាហ្នឹងបច្ច័យមួយញោមបណ្ឌបាតបច្ច័យគឺសំដៅទៅលើបាយទឹកតើបងអែមនិងចំអាបខាទនយៈនិងភោជនីយអាហារបើគឺបងអែមចំអាបនឹងដាក់ចូលតាមបំពង់កទៅគឺឈ្មោះថាបណ្ឌបាតបច្ច័យអាហ្នឹងបច្ច័យ2តើបច្ច័យ2បច្ច័យទី3ឈ្មោះថាសេនាសនៈបច្ច័យមកអំពីសេនៈនិងអាសនៈកន្លែងអង្គុយហើយកន្លែងដេកញោមហើយតណ្ណាមានកន្លែងអង្គុយហើយកន្លែងដេកនៅនឹងឈ្មោះថាមានសេនាសនៈបច្ច័យណែបច្ច័យទីប្រមាណហ្នឹងញោម3ចិត្តចប់តា4ចប់បច្ច័យមួយទៀតគឺហៅថាគិលានភេសជ្ជបច្ច័យបច្ច័យទី4គិលានភេសជ្ជបច្ច័យនេះគឺសំដៅទៅលើថ្នាំកែរោគញោមប្រេងកាឡាប៉ារ៉ាសេតាមុលថ្នាំឈឺក្បាលឈឺចង្កេះអីចឹងទៅហើយបើខាងលោកសង្ឃក៏ថ្នាំចឹងដែរប៉ុន្តែលោករាប់ចូលទឹកក្រូចទឹកដោះគោភេសជ្ជៈអាហ្នឹងគេហៅថាគិលានភេសជ្ជៈបច្ច័យចឹង4នេះញោមហ៎4ណាបច្ច័យទាំង4នេះគឺជាទីអាស្រ័យរបស់សត្វសត្វណាក៏ដោយទោះបីប្រសង់ក៏ដោយទោះបីក្រហោះអ្នកមានផ្ទះគ្រប់គ្រងក៏ដោយត្រូវការអាស្រ័យនឹងបច្ច័យ4នឹងទាំងអស់គ្នាហើយមិនអាចមានតែបច្ច័យ3បានទេឧទាហរណ៍អាត្មាឧទាហរណ៍ណាបើសិនជាមនុស្សប្រើតែបច្ច័យ3រស់ពិបាកណាស់ញោមឧទាហរណ៍ប្រើតែបណ្ឌបាតបច្ច័យប្រើតែសេនាសនៈបច្ច័យប្រើតែគិលានភេសជ្ជៈបច្ច័យជីវរៈអត់ប្រើដើរស្រាតទាំងអស់រស់អត់ស្រួលទេមែនទេញោមណោះណាញោមណោះរស់អត់ស្រួលទេមែនទេកុំថាឡើយញោមអាត្មាក៏អញ្ចឹងដែរបើសិនជាអត់ឲ្យប្រើជីវរៈបច្ច័យអត់តែខ្ចីបួសទេបើបួសមកស្រាតមិញមិនមែនតែចែលណាញោមអញ្ចឹងបើត្រូវការជីវរៈបច្ច័យចុះឥឡូវយើងគិតមើលជីវរៈបច្ច័យជីវរៈបច្ច័យចែកចេញជា2ទី1ជីវរៈបច្ច័យសម្រាប់ញោមទី2ជីវរៈបច្ច័យសម្រាប់អាត្មាអាត្មាញោមស្គាល់អស់ហើយណោះជីវរៈបច្ច័យមែនទេញោមជាពស្បង់សង្ឃាដីហង្សៈថងយាមវត្តពុនចុចចុចអស់ហើយណែអាហ្នឹងជីវរៈបច្ច័យរបស់លោកញោមអាហ្នឹងគេហៅថាជីវរៈបច្ច័យហើយបើជីវរៈបច្ច័យរបស់ញាតិញោមវិញប្រើខុសពីរបស់លោកញាតិញោមជីវរៈបច្ច័យរបស់ញាតិញោមអាវខោសម្លៀកបំពាក់និយាយឲ្យខ្លីទៅថារបស់ណាដេកភ្ជាប់ទៅដោយជេររបស់នោះឈ្មោះតែជីវរៈបច្ច័យចឹងឥឡូវយើងមើលនៅលើពិភពលោកនេះតើប្រទេសណាមួយដែលអត់ប្រើសម្លៀកបំពាក់ញាតិញោមប្រទេសណាមួយដែលថាអត់ប្រើជីវរៈអត់មានទេត្រូវតែប្រើជីវរៈបច្ច័យជាដាច់ខាតត្រូវតែប្រើចឹងទៅមកលោកសង្ឃដែលបួសលោកវត្តណាក៏ដោយគ្មានបួសស្រាទេបួសត្រូវតែមានស្បង់ជាពោទាំងអស់មែនមែនញាតិញោមវាមានតែអាចែលទេអាចែលនៅស្រុកឥណ្ឌាស្រាទាំងអស់ថ្ងៃណាទៅឥណ្ឌាចាំស្មាននាំទៅមើលមាននៅចិត្តទលេគង្គាស្រាទាំងអស់អានឹងសាសនាអាចែលព្រោះសម័យព្រះសាសនាមួយនឹងគេកាច់ព្រះហ្នឹងញោមគេថាសមណៈគោដំអួតទៅលះអស់កូនក៏លះប្រពន្ធក៏លះសម្បត្តិទ្រព្យក៏លះលះស្អីស្បង់ពីពំព្រមលះផងដូចគេហ្នឹងបានលយអស់អាលីងទៅមកអាហ្នឹងគេថាគេលយគេព្រះអង្គអត់លយជាមួយទេបើលយដល់ថ្នាក់ហ្នឹងគ្មានណាទៅបួសទេញោមហ្នឹងអត់មានជ័យវរៈបច្ច័យប៉ុន្តែយើងត្រូវចាំបាច់តែត្រូវតែប្រើបច្ច័យទាំងពីរហ្នឹងទាំង4ហ្នឹងគឺពីទី1គឺជ័យវរៈត្រូវតែចាំបាច់ចុះសួរថាញាតិញោមអើញាតិញោមចុះសួរថាហេតុអីកូនត្រូវធ្វើបច្ច័យ4ឲ្យមេដាបិតាធ្វើអីមិនក៏មិនព្រមធ្វើតក្កណានុបទានអីទៅមិនក៏មិនព្រមធ្វើបុណ្យអីក្រៅពីបច្ច័យ4ទៅហេតុអីឲ្យតែបុណ្យឲ្យតែលឺកូនចៅគេធ្វើឲ្យ4រហូតមិនដែលឃើញធ្វើខុសពី4នឹងសោះថាមកអំពីកូននឹងគេយល់បានគេធ្វើ4នឹងនោះយល់យ៉ាងម៉េចយល់ថាគេរស់រៀនមានជីវិតដោយសារបច្ច័យ4ហ្នឹងដែរញោមឥឡូវញោមទាំងអស់ធ្លាប់ចិញ្ចឹមកូនធ្លាប់អស់ហើយអាត្មាមិនដែលមានកូនចិញ្ចឹមមួយគ្រាប់ទេញោមប៉ុន្តែញោមធ្លាប់អស់ហើយមែនទេញោមណោះ ញោមណាដែលបង្កើតកូនមកឲ្យកូនស្រាតដល់កំមុំកន្លោះមានទេអត់ទេត្រូវតែកើតភ្លាមប្រើបច្ច័យទី1នឹងផ្លែតគឺជ័យវរៈបច្ច័យនឹងផ្លែតឃើញទេទៅប្រើជ័យវរៈបច្ច័យញោមខ្លះគ្រាន់តែកូនយើងគ្រាន់តែបោកលេងលេងណាញោមបោកលេងលេងពេលដែលកូនការហើយចេញពីផ្ទះយើងបាត់ទៅនៅជាមួយប្តីប្រពន្ធគេយើងបោកលេងលេងមើលអាកូនស្រីប្រើខោអាវអញអស់ប្រមាណបោកលេងលេងណាញោមណាញោមសម្អាតបោកលេងលេងណាកូនប្រុសអស់ប្រមាណកូនស្រីអស់ប្រមាណនេះបើសិនតែយើងបោកហើយបែបបែបបោកអស់ហើយមែនទេញោមណ៎ញាតិញោមមើលជួយឆ្លើយគ្នាមើលបោកអស់ទេ អស់ហើយនិគុណ អូមិនអស់ទេញោមម៉ែតាអាត្មាមកបួសអាយុ3ដល់10ឆ្នាំណាមុនហ្នឹងក៏មិនដឹងប្រមាណទេតែ13ឆ្នាំមិនដឹងស្លៀកអស់ប្រមាណគ្រាន់តែម៉ែយកទៅដុតចោលម្ដងម្ដងនឹងប្រមាណណាទៅជុះទៅជុះអ្នកក្រមានតែល្អណាស់ពាក់ញោមតែទៅជុះទៅជុះបើចំពោះអ្នកមានមិនសូវជាចោលទេព្រោះគាត់មានទៅហើយចិញ្ចឹមកូនវាស្រួលតែបើនិយាយពីអ្នកក្រវិញណាញោមរកព្រឹកខ្វល់ល្ងាចបានអីឲ្យកូនអញអត់មានគិតប្តីទេគិតរឿងកូនសិនរកល្ងាចចោះព្រឹកបានអីកូនអញឃើញទេញាតិញោមត្រូវខំរហូតគិតរហូតញោមខ្លះសឹងតាមួយជីវិតដើម្បីតែកូនរកពេលសុខអត់មានណាញោមបើមួយជីវិតណាដើម្បីតែកូនរកសុខអត់មានអាបង្កើតក៏បង្កើតអាបៅដោះក៏បៅដោះអាហត់ក៏ហត់អានឿយក៏នឿយអាចពាក់គេក៏ជពាក់គេអញចាំកូនក៏ចាំកូនមួយជីវិតរកសុខអត់ចង់បានញោមខ្លះដាច់ខ្យល់បាត់ក៏អត់តាន់បានញញឹមដើម្បីកូនម្ដងផងមែនមែនញាតិញោមនេះអាត្មាថាខ្លះទេមិនមែនថាញោមនៅនេះទេថាខ្លះបើពេលខ្លះមួយជីវិតរកសុខអត់មានទេណាញោមរកកូនដើម្បីកូនប្រឹងរដើម្បីកូនហើយនៅក្នុងបណ្ឌបាតនេះសូមបញ្ជាក់ប្រាប់ញោមក្រោយពេលដែលញោមមានបាយហើយមានអង្គហើយដាំបាយឲ្យកូនញោមណាដែលដាំតែបាយឲ្យកូនអត់ឲ្យម្ហូបហូបមានទេអត់ទេដាក់បាយឲ្យឆ្អិននេះត្រូវស្លស្លុកនេះអាស្លស្លុកនេះមិនដឹងបាបប្រមាណកជើទេនៅនឹងនោះសម្លត្រូវបើថាស្លនឹងមានត្រីត្រីនឹងងាប់ប្រមាណមួយពេលមែនទេញាតិញោមហើយបើសម្លត្រូវខួក្តាមក្តាមមិនដឹងបោអស់ប្រមាណពងវាពេញកច្រែងមកសន្ទុះជើងឡើងលើអស់អាលីងញោមនិយាយពីបកែអើយបកែទាញខ្វាក់យកខ្វាក់យកជើងត្រង់ភ្លឹងស្គៀលអាខ្លាញ់ក្តាមដាក់ឲ្យកូនដុតមួយអំបិលឆ្ងាញ់ទៀតញោមនេះឆ្ងាញ់ត្រង់ហ្នឹងបកែឆ្នៃហ៎ញោមបើជឹកកពឹសឥឡូវយើងគិតកពឹសរួមក្រកក្រកក្រកដាក់មកសន្ទុះត្រង់ភ្លឹងមិនដឹងអស់ប្រមាណកពឹសមួយឆ្នាំងហ្នឹងញោមចឹងឯងខ្លះត្រូវយើងទៅខ្វាខ្លួនឯងក្តាមផងកែបផងថ្ងៃខ្លះតនេតនេទៅគោះក្រងលេងដងមកសបុកនោះអស់ប្រមាណញោមតើនៅក្នុងបណ្ឌបាតនេះម្ដាយនិងឪពុកពលីបណ្ឌបាតប្រមាណហើយតើគាត់ធ្វើបាបប្រមាណពេលហ្នឹងនេះអាពេលហ្នឹងដែលយើងគួរខ្វល់ពីម្ដាយពីឪពុកអោណកាលឯងវាមិនដឹងខ្យល់អីចុះកាលហ្នឹងគាត់ធ្វើបាបអីខ្លះមកលើខ្ញុំណោះពេលដែលភ្ជុំបិណ្ឌម្ដងម្ដងយើងចេះស្ដាប់ឮម៉ែឪទៅរងទុកក្នុងនរកប្រែតដើមហេតុព្រោះតែនំចំណីនោះយើងស្ដាប់មើលយើងដឹងអាហ្នឹងឯងដែលថាសុកចិត្តទៅប្រែតអត់ខ្វល់សុកចិត្តទៅនរកអត់ខ្វល់ខ្វល់រឿងអីខ្វល់តែពេលរឿងកូនឲ្យតែកូនបានហូបឆ្ងាញ់បានហើយឲ្យតែកូនបានសុខណាញោមណោះបតិហសិយាយយាយស្ដាប់ទាំងអស់កូនមិនសូវស្ដាប់តើយាយយាយអ្នកស្ដាប់ស្ដាប់តាមរថយន្តចេះស្ដាប់ថែមទៀតដល់ធ្វើម៉េចបាឡោទេសតែអញ្ចឹងទៅហើយញោមឯងណាដល់ពេលយើងពិចារណាត្រង់ចំណុចនេះហើយយើងយកមកវិភាគចុះបណ្ឌបាតអញវិញគួរនឹងធ្វើឲ្យគាត់យ៉ាងម៉េចដែលបច្ច័យ4ត្រូវសងវិញមិនមែនសងមួយថ្ងៃទេញោមព្រោះហូបបាយរបស់គាត់នឹងប្រមាណឆ្នាំចាយលុយរបស់គាត់នឹងប្រមាណលានចាយកម្លាំងដែលគាត់ខំសម្លាប់សត្វដើម្បីយើងមិនដឹងប្រមាណបាបហ្នឹងញាតិញោមញោមខ្លះមកកណាត់ជីវិតបាបរហូតអត់ដែលបានស្គាល់សិលគេទេយាយសិលហីសិលអីបើកូននៅឃ្លានពេញផ្ទាំងសិលស្អីយាយទៅវត្តវត្តស្អីលក់ដាច់ម្លេះម្លេះវត្តស្អីនេះប្រាប់គេអញ្ចឹងទៀតរកវត្តមិនឃើញរកសិលមិនឃើញរកធម៌អាមិនឃើញឃើញតែពីអំពើបាបឃើញទេញាតិញោមធ្វើម៉េចឲ្យតែកូនបានរស់ធ្វើម៉េចឲ្យតែកូនបានសុខធ្វើយ៉ាងម៉េចឲ្យតែកូនល្អអាហ្នឹងអញ្ចឹងហើយយើងគិតមើលញាតិញោមគិតពិចារណាមើលសម្លាប់សត្វលោកថាបាបទៅយើងសម្លាប់ប្រមាណខ្លះពាក់កណ្ដាលជីវិតសម្លាប់សត្វហ្នឹងណាញោមសត្វក៏សម្លាប់ ភូតគេក៏ភូតបោកគេក៏បោកលួចគេក៏លួចបន្លំគេក៏បន្លំដើម្បីអីដើម្បីឲ្យតែខ្លួនបានយកទៅចិញ្ចឹមកូនឲ្យបានរស់អាហ្នឹងឯងដែលថាសន្តានចិត្តនៃលោកអ្នកមានគុណហ្នឹងគឺអញ្ចឹងបច្ច័យទី3ដែលគាត់ត្រូវចិញ្ចឹមគឺសេនាសនៈបច្ច័យញោមបង្កើតកូនហើយមកញោមមិនអាចឲ្យកូនទៅនៅតាមសញ្ញាផ្ទះរបស់អ្នកដទៃទេមែនទេញាតិញោមសុខចិត្តនាំកូននាំចៅទៅនៅសញ្ញាផ្ទះគេនេះមួយយប់នោះមួយយប់ទៅនៅវត្តនោះមួយយប់ទៅនៅមុខវាំងមួយយប់ទៅនៅក្បែរផ្ទះគេមួយយប់សុខចិត្តទេញាតិញោមសុខចិត្តទេហ៎ចង់ចឹងទេហ៎ចង់ឲ្យកូនវេទនាចឹងទេហ៎អត់ទេបច្ច័យទី3នេះបង្កើតហើយត្រូវតែមានផ្ទះធំមានទំនំខ្ពស់ឲ្យកូនតើពេលខ្លះម្ដាយឪពុកចែកឲ្យអាពេលការធ្វើផ្ទះមានគ្រាន់ណាញោមនៅខ្ទមតូចស្រាប់តែមានកូន5 6នាក់បើអត់រអាធំឲ្យបើហើយបើកូនប្រុសប្រុសមិនសូវអីការទៅនៅជាមួយប្រពន្ធវាបាត់កូនកូនកូនស្រីទៅហ្មងញោមហើយកូនស្រីហ្នឹងបើតែផ្ទះមិនសូវល្អគេមិនសូវប៉ែតតីទៀតណាញោមមែនទេញោមអ្នកធ្លាប់មានកូនកំមុំអាត្មាមិនដែលមានកូនកំមុំគេទេបើអាត្មាគិតអញ្ចឹងបើថាកូនប្រុសគេមិនសូវខ្វល់មានការងារធ្វើមានអីធ្វើគេមិនសូវខ្វល់រឿងផ្ទះទេទៅស្ដីទៅដឹងគេទៅចើបានណាហើយទៅនៅការខាងប្រពន្ធបាត់ដែរប៉ុន្តែកូនស្រីនេះមុនគេយកគេសេះសើបញោមហេបើតាគេត្រូវគ្នាប្រុយត្រូវគ្នាប្រុយមិនសូវអីគេសេះសើបយកមិនយកមើលតំណងមិនតំណងមើលផ្ទះអីត្រឹមត្រូវទេសម្បត្តិអីត្រឹមត្រូវទេពូជគេចរិតគេនឹងយ៉ាងម៉េចដែរម៉ែក្មេកនោះសួរអស់អាចអស់នោមតម្រាំបានមកសួរណាញោមមិនដែរពូជខាងដឹងមិនដែរគេខ្សឹបសួរអ្នកចិត្តខាងហើយអស់ញោមល្អមិនល្អស្គាល់សិលទៀតនេះស្គាល់ប៉ុនទៀតមិនសៅក្រះឲ្យស្ដើងសួរយាយយាយបកែណាញោមណាហ្នឹងហើយបកែសិនតែដងសួរហើយដល់ពេលយើងមកដល់សួរសប្តាហ៍ផ្ទះអត់មាននេះយើងវាអត់ណាវាអេកូនយើងណាញោមមែនទេញោមញោមស្គាល់អេទេស្គាល់អេយាយយាយស្គាល់អេទេអេសល់វាសល់ណាញោមចឹងអាសេនាសនៈកន្លែងដេកកន្លែងអង្គុយកន្លែងនៅនេះចាំបាច់ណាស់ម្ដាយឪពុករទាំងពីរនាក់នោះរដើម្បីធ្វើផ្ទះធំទំនំខ្ពស់អាត្មាឃើញនៅស្រុកស្រែណាញោមររធ្វើផ្ទះអាកូនខ្ពស់ដល់ស្រាប់តែមិននៅនៅក្រោមផ្ទះនេះអត់នៅលើទេញោមយាយយាយបើខំរពីអ្នកតានឹងប្រឹងប្រឹងនេះក៏ប្រឹងនោះក៏ប្រឹងស្រាប់តែលើកផ្ទះបានតែពីរខ្នងផ្ទះឈើវាលើថ្មវាក្រោមយាយនៅក្រោមអត់ដែលបានឡើងទៅលើផ្ទះគេទេទុកឲ្យកូនទាំងអស់ហ្នឹងញោមចិត្តបានអញ្ចឹងអត់ដែលបានសម្រាកមិនដែលបានតនេដើម្បីកូនរកផ្ទះរកសម្បែងទុកឲ្យកូនបានល្អឃើញទេអាហ្នឹងបច្ច័យទីប្រហែលញោមញោមបច្ច័យទី3សេនាសនៈបច្ច័យណាញោមណាបច្ច័យទី4គិលានភេសជ្ជៈពេលកូនឈឺញោមពេលកូនឈឺម្ដងម្ដងសប្បាយចិត្តទេមិនឆ្លើយអីបើអត់សប្បាយមិនឆ្លើយអូស្ងាត់ឈឹងណាកូនឈឺម្ដងម្ដងសប្បាយចិត្តអត់មិនបន់ព្រះអោព្រះហើយព្រះព្រះអង្គហើយព្រះអង្គមកកាច់កូនខ្ញុំទៅឆាប់ងាប់ទៅអូសប្បាយចិត្តមែនទេមែនទេញោមណាណ៎សុខចិត្តកើតទុកពេលកូនឈឺម្ដាយមិនបានដេកផងតែបើឪពុកគេលោសមុកក្បែរជាអាំងបាត់ទៅប៉ុន្តែបើម្ដាយម្ដាយមិនងាយទេញោមនៅបក់នៅជូតនៅបក់នៅជូតដេកអត់លក់បើមានញោមខ្លះបើនៅស្រុកស្រែគាត់បក់អាផ្លិតធៀងទៅតបស្លានោះញោមបក់ទៅយូរដូចជក់ដៃគាត់លក់គាត់នៅតែបក់ចឹងលក់ហើយនៅតែបក់ដូចគាត់ជក់ដៃគាត់ទេញោមដូចតែយើងបើកង្ហាលមានភ្លើងវាជាអវិលរហូតប៉ុន្តែគាត់អត់មានភ្លើងដូចជក់អាម៉េចលក់ហើយនៅបក់ចឹងម៉ែជាឆ្ងល់មកអំពីអារម្មណ៍វានៅតែជាមួយកូនមែនទេញោមណាញាក់ម្ដងនោមជោកមកកណាត់ក្រោមដល់វានោមដាក់ឯងដល់ថ្មហ្មងផ្លាស់ទាំងយំបើមិននោមវាមកលិមុបើមិនលិមុវាមកម៉ូតហើយយើងគិតមើលអានេះហើយដែលថាអំណាចនៃសេចក្តីស្រឡាញ់កូនចោះពេលឈឺឈឺទៅដល់ណាក៏ទៅដែរញោមធ្លាប់ចាំកូនញោមដឹងហើយទៅដល់ពេទ្យណាក៏ទៅទៅដល់ពេញហ្នឹងក៏ទៅទៅដល់ឯណាឬគេថាជានៅឯណាទៅនៅហ្នឹងអត់មានខ្វល់ណាយ៉ាងម៉េចណាយ៉ាងម៉េចទេឲ្យទៅឬគេថាជាអានឹងចាប់ផ្ដើមទៅដល់ណាក៏ទៅអាហ្នឹងហើយដែលថាពេលខ្លះគឺអបច្ច័យទី4នេះសម្បើមណាញោមហើយអាត្មាក៏គិតតែម៉េចបើឯងបន់ឲ្យគាត់ដាច់ខ្យល់ទៅភ្លៀបមកត្មងអីយ៉ាងម៉េចថាអត់ទេបើកម្មអាក្រក់អីបានម៉ែម៉ែលើសឈាមមកជាហៀងខ្លួនងើបទៅណាក៏បង្កើតនៅបំរើតែគាត់មិនដឹងកាលណាបានគាត់ដាច់ខ្យល់ហើយយើងគិតមើល 2ឆ្នាំមិនថាអស់ចាយចុះយើងចិញ្ចឹមតាំងពីនៅក្នុងពោះមកយើងគិតមើលប្រហែលឆ្នាំមែនទេញាតិញោមហើយមានដើរប្រាប់គេចុះកូនឯងកាលបានងាប់វិញចាំ2ឆ្នាំមិនក្រងាប់ដល់មានដែលដើរស្អុយប្រាប់គេដែរនៅដល់ពីអ្នកតាយនិយាយកូនអញហើយដំណើរក៏វាសមមុខក៏វាស្អាតធំឡើងដឹងតែស្អាតធំឡើងមើលដូចតំណងសង្ស័យធំឡើងប៉កែលឺកូនរៀនឆ្លាតដើរអួតគេហើយយើងនេះម៉ែលើសឈាមដើរអួតគេកាលបានម៉ែដាច់ខ្យល់ងាប់ញោមណាញោមណោះណាញោមណោះអីអត់សូវកណាទៀតយើងគិតមើលយើងគិតទៅមើលព្រះសវណ្ណសាមព្រះសវណ្ណសាមតួអង្គព្រះបរមពោធិសត្វតើព្រះសវណ្ណសាមណាញោមព្រះសវណ្ណសាមនេះញោមក៏ដឹងដែរធ្លាប់ស្ដាប់លោកទេហើយព្រះសវណ្ណសាមឪពុកនិងម្ដាយរបស់លោកពិការភ្នែកទាំងពីរបាទពិការភ្នែកទាំងពីរមើលស្អីក៏មិនឃើញមើលស្អីក៏មិនឃើញតែដោយឡែកព្រះសវណ្ណសាមមិនជាធុញបែរជាអញោមអអនេះមិនមែនអបានម៉ែខ្វាក់ឪខ្វាក់ទេណាញោមអថាបានគាត់ពិការអញ្ចឹងទៅខ្លួនលោកនឹងបានបំរើអស់ពីដៃពីជើងបើសិនជាគាត់អត់ពិការអត់បានអស់ពីដៃពីជើងទេបំរើគាត់មិនដិតដល់ទេហើយបើសិនជាបានពិការអញ្ចឹងខ្ញុំក៏ត្រេកអរមួយយ៉ាងត្រង់ដែលថាបានបំរើមេដាបិតាអស់ពីដៃជើងងូតទឹកក៏ងូតឲ្យដាំបាយក៏ដាំឲ្យបំរើក៏បំរើឲ្យសំបីតែនៅផ្ទះហ្នឹងចងខ្សែឲ្យដើរទៅនេះដើរទៅនោះឲ្យចំណាំកន្លែងនេះកន្លែងនោះពេលឯកូនទៅបេះផ្លែឈើក៏យកមកបញ្ចុកម្ដាយឪពុកយើងគិតមើលនឹងព្រះអង្គណាពុទ្ធណាសន្សំបារមីកតញ្ញូតាបារមីលោកអអរហូតដល់ទៅអំណាចនៃបុណ្យនេះកបិលយៈបាញ់ចំពោះទឹកហើយណាអត់ស្លាប់ទេញាតិញោមស្លាប់ភ្លាមតែរស់ឡើងវិញរហូតដល់ធ្វើសេចក្តីល្អមិនមែនតែមនុស្សសត្វក៏ស្រឡាញ់តែសត្វជើង4សត្វជើង2សត្វអត់ជើងសត្វស្លាបស្រឡាញ់ព្រះសវណ្ណសាមទៅណាក៏ទៅតាមទៅណាក៏ទៅតាមដង្ហែដង្ហមតាមអមជាបរិវាររហូតដល់កបិលយៈឃើញមិនទៅបាញ់ព្រះសវណ្ណសាមទេបាញ់សត្វតាប៉ុន្តែវាខុសសត្វវាផ្លាត់ទៅត្រូវព្រះសវណ្ណសាមដួលស្លាប់នឹងទៅញោមតែអំណាចនៃបុណ្យកតញ្ញូហ្នឹងឯងញោមត្រូវអំណាចនៃបុណ្យហ្នឹងញ៉ាំងឲ្យទេវតាហ្នឹងបប្រុសឲ្យរស់ឡើងវិញឯងបាទហើយហ្នឹងខ្វាក់ផងហើយយើងតែ2ឆ្នាំលេងបន់ដូចចង់បន់ឲ្យម៉ែទៅអាម៉េចញោមវាដូចមិនសមមែនទេញោមណោះវាដូចមិនតំណងវាដូចមិនស្មើគ្នាណាញោមអញ្ចឹងបច្ច័យ4នេះដែលយើងត្រូវគិតហ្នឹងគឺគិតសងតោះសងជាពាក់អាវសងអាវជាពាក់បាយសងបាយជាពាក់សេនាសនៈសងសេនាសនៈជាពាក់គិលានភេសជ្ជៈសងវិញតាមតម្រូវការញោមប៉ុន្តែធ្វើស្រួលបានគេសងធ្វើមិនស្រួលគេមិនសងដែរទេណាញោមទីអាត្មាផ្ដាំព្រោះអាត្មាទៅទេសព្រឹកមិញអាត្មាទេសនៅផ្សារអង្គតសោមនោះលោកយាយម្នាក់គាត់ដើមរួចទេក៏ចង់ឃើញមុខលោកស្ដាប់លោកហើយឲ្យលោកទៅប្រទានវាទទានវាទហ្នឹងគាត់ថាល្អហើយកូនគេធ្វើឲ្យហើយកូនគេមកខ្សឹកពីកូនជួយប្រាប់ម៉ែកណាផងកាចណាស់គាត់នោះដើមរួចទេប៉ុនកាចទៅហ្មងមាត់ចឹងឲ្យស្លូតផងនឹងគាត់ប្រាប់ត្រង់អញ្ចឹងបាទអាត្មាញោមស្លូតតិចទៅណាញោមជើងដើមរួចទេតែមាត់រួចនឹងមាត់ស្លូតទៅយើងធ្វើអីមិនកើតមាត់នឹងអូស្ងៀមទៅនេះពិបាកដែរណាញោមពេលខ្លះតាំងទ្រូងដែរតាកូនណាញោមជឿទេពេលខ្លះតាំងទ្រូងដែរតាធ្វើអីក៏ខុសធ្វើអីក៏ខុសតិចតិចល្អូតិចតិចល្អូអាររចង់ងាប់ល្អូល្អូស្លប្រៃពេកក៏ល្អូស្លសាបពេកក៏ល្អូអាឲ្យលុយតិចក៏ល្អូអាអត់ឲ្យលុយសោះក៏ល្អូទិញខោអាវឲ្យមិនល្មមក៏ល្អូអាទិញល្មមពេកក៏ល្អូអាមកញឹកពេកក៏ល្អូអាអត់មកសោះក៏ល្អូអានឹងយ៉ាប់ហើយអេហើយថ្ងៃក្រោយអេហើយកុំប្រកែចឹងពេកតែថ្ងៃក្រោយអេចឹងល្មមល្មមឲ្យគេធ្វើឲ្យនោះវាសប្បាយចិត្តផងណាញោមណាកូនគេស្រឡាញ់យើងបើតើយើងនឹងចេះមាននៅធម៌មួយហៅថាប្រកាន់ឲ្យជាប់ក៏មានអគតិធម៌ណាញោមប្រកាន់នៅពេលខាជាប់ជានិច្ចកូនប្រមាណក៏ដោយឲ្យពេលខាកូនប្រមាណក៏ដោយឲ្យពេលខាកូនណាក៏កូនយើងកូនណាក៏យើងស្រឡាញ់កូនណាក៏ពេញចិត្តហើយដល់យើងកូនណាក៏គេស្រឡាញ់ម៉ែកូនណាក៏គេចូលចិត្តម៉ែកូនណាក៏គេចូលចិត្តឪហើយបើសិនម៉ែឬឪស្រឡាញ់អានេះជាងចាំមើលម្នាក់ពីរនាក់ទៀតចាំមើលគេធ្វើរឹក ណាឲ្យវាមើលធ្វើម៉េចម៉ែស្រឡាញ់វាជាងបាច់មកខ្វល់ទេយើងតែនៅពិបាកអញ្ចឹងហ៎ញោមញោមជឿទេញាតិញោមជឿទេអូមិនបានទេញោមចឹងហើយបានថាម្ដាយឪពុកមានព្រហ្មវិហារធម៌ឯកូនវិញមានសង្ឃធម៌អានឹងអត់មានទាស់ទេញាតិញោមព្រហ្មវិហារធម៌មានមេត្តាករុណាមុទិតាអបេក្ខាសពកូនទាំងអស់មានមេត្តាសពកូនទាំងអស់មានឧបេក្ខាសពកូនទាំងអស់មានមុទិតាសពកូនទាំងអស់មានករុណាមានទាំងអស់ដល់តែមានសពកូនអញ្ចឹងកូនណាក៏គេត្រូវមានសង្ឃៈមកវិញដែរញាតិញោមតើម៉ែចាស់ជំនួសដៃជើងម៉ែធ្វើខ្លួនឲ្យល្អដើម្បីជាកូនកតញ្ញូអតបស្នងសងគុណគាត់នៅពេលដែលគាត់ចាស់ជរារក្សាពូជពងវងតកូលឲ្យគាត់ល្អរក្សាពូជពងវងតកូលខ្លួនឯងឲ្យរុងរឿងរីកចម្រើនណាចែកទ្រព្យទៅរក្សាទ្រព្យសម្បត្តិដែលម៉ែដែលឪបានចែកឲ្យក្រោយពេលដែលម៉ែឪគាត់លះលោកនេះទៅត្រូវធ្វើតក្កណានុបទានទិសឲ្យអាហ្នឹងលយញោមណាញោមណោះលយទៅមកតែបើមិនកើតទេអាហ្នឹងយ៉ាប់ហើយព្រោះណាយ៉ាប់ហើយដូចសម័យបុរាណលោកលើករឿងកតិលោកមកអប់រំក្មេងអញ្ចឹងតើញាតិញោមអើញាតិញោមតើតិចទៀតចប់អ្នកចិត្តដល់មក44នាទីលឿនណាញោមឃើញម៉ោងលឿនណា44នាទីរឿងកតិលោកនិយាយអំពីតាម្នាក់គាត់មានកូនគាត់កូនប្រុសប្រុសបើនិយាយពីប្រុស4នាក់ឲ្យគត់ញោមមានលើសគ្មានខ្វះគ្មានស្រីម្នាក់ទេនៅជាមួយនឹងប្រពន្ធរបស់គាត់ចិញ្ចឹមកូន4នាក់ហ្នឹងប៉ុន្តែមិនយូរប្រហែលប្រពន្ធហ្នឹងក៏ស្លាប់បាត់ទៅខំរក2នាក់ប្តីប្រពន្ធហ្នឹងមានអើយមានទ្រព្យសម្បត្តិឈប់មកអើសក់តាំងពីថ្ងៃហ្នឹងមកអស់អាលីងទៅហើយនេះក៏អោយអស់នោះអោយអស់អត់កុំអោយបានកូនណាមកអើយូរទៅហ៎ញោមបាយក៏អត់មានហូបវាអត់ស្រូវអត់កនោះបានស្រូវកណាមកលក់ខ្ទេចខ្ទីអស់ហើយបាយក៏អត់ហូបលុយក៏អត់ចាយអាពេលឈឺក៏ម្នាក់ឯងនេះកូនគេលែងមកក្បែរញោមគិតយ៉ាងម៉េចបើសិនរឿងហ្នឹងដល់ញោមវិញគិតយ៉ាងម៉េចពឹងតាណាទៅវត្តអត់យកទេចាស់ហើយនោះបានតែកំមុំកំមុំបានយកយាយយាយអត់យកទេចាស់ហើយនោះចឹងសង្ឃឹមដែរឥឡូវទៅវត្តវត្តក៏អត់យកដែរឃើញទេញាតិញោមស្រាប់តែធ្លាក់ខ្លួនដើរសុំគេតាមផ្ទះផ្ទះជាតិខាងសុំនេះមកពេលសុំនោះមកពេលសុំនោះមកពេលនេះគេចេះឲ្យឲ្យយូរយូរទៅសុំគេញឹកពេកចេះអៀនណាណាញោមយើងមករកស៊ីអីវាចាស់ទៅហើយពឹងកូនកូនបកើតក៏អត់កូនភាសាក៏អត់យូរយូរទៅមានបណ្ឌិតបុរសម្នាក់គេមកប្រាប់ញ៉ាតាខ្ញុំឃើញតាដោយកំសត់ណាស់តាមដឹងទៅថាកូនអាចចែកទ្រព្យឲ្យអស់សម្បត្តិអីក៏តាអត់មានដែរនៅពេលនេះកូនក៏លែងមកអើដោយសារអីដោយសារតែតានឹងឲ្យទ្រព្យគេអស់ឥឡូវតាធ្វើតាមខ្ញុំតាធ្វើយ៉ាងម៉េចដើរអួតប្រាប់អ្នកស្រុកថាមាសតែឯងសល់1គីឡូទៀតដើរអួតប្រាប់អ្នកស្រុកហើយតែឯងរៀនតាមខ្ញុំលាមករាល់ពេលដែលបន្ទោបងដាក់ក្នុងគីឡូហ្នឹងទៅបន្ទោបងឲ្យដាក់បន្ទោបងឲ្យដាក់ដាក់ទៅហើយដើរអួតប្រាប់គេថាសល់មាស1គីឡូទៀតមិនដឹងបានពីណាជួយចាយទេកូនគេមិនដែលមកចិត្តសោះខ្ញុំភ័យអាម្នាក់ឯងមិនដឹងអាណាចាយអាណាអីសល់មាសដល់1គីឡូឯណោះគាត់នេះក៏រៀនតាមមែនញោមបន្ទោបងដាក់បន្ទោបងដាក់បាន1គីឡូរបស់គាត់ហៀញោមកប់ទុកនៅក្នុងដីហ្នឹងទៅហើយគាត់ដើរត្អូញប្រាប់គេនៅស្រុកហ្នឹងហើយហើយខ្ញុំចាស់ហើយកូនក៏វាអត់មកចិត្តអ្នកអើយអ្នកមាសសល់1គីឡូកប់ក្រមជាដើរនោះអ្នកអើយនឹងបានពីណាជួយចាយកូនក៏វាមិនសូវឃើញមកចិត្តមកអើខ្ញុំភ័យយ៉ាស់ខ្លាចតែងាប់ចោលទេសម្បត្តិហ្នឹងចំមាត់មនុស្សវាឆាប់ណាស់ញោមអួតទៅវាចេះអួតតតគ្នាលឺទៅដល់ផ្ទះកូននោះងាប់ហើយស្មានទៅអស់នៅទៀតខំតែអត់យកចិត្តយកទុកដាក់នឹងឪដឹងអីមាសនៅទៀតនេះគេប្រាប់បងប្អូនគេ4នាក់ហ្នឹងតែយើងហ្នឹងមិនតាន់អស់ទេណានៅ1គីឡូទៀតណាអ្នកស្រុកអ្នកភូមិនិយាយថាគាត់ដើរឃោសនាប្រាប់គេសល់1គីឡូទៀតយើងសង្ស័យថាស្មានតែអស់ណាតាមពិតទៅឪមិនមែនទេមនុស្សចាស់គាត់គិតវែងណាឃើញគាត់កប់ទុកដី1គីឡូទៀតយើងគួរណាស់តែយកចិត្តគាត់នោះគេប្រាប់ប្រពន្ធគេប្រពន្ធក៏យកចិត្តនោះស្លកកោអានោះស្លម្ជូរអានោះឆាអានោះស្ងោបាន4មុខញោមយកមកឲ្យឪនេះមកជួយដាំបាយផងនេះមកជួយបោកខោអាវផងនេះក៏មកជួយលាងទឹកលាងម៉ូតអីលាមកអីក៏ស្អាតស្អាតផង ដូចធូរដែរណាញោមមិនដឹងសម្បត្តិណាញោមញោមអើយមិនមិនក៏មកអស់ទុកខ្លះចឹងញោមទុកឲ្យគេមកអញ្ចឹងឃើញទេលឺនៅខ្លះសល់ខ្លះមកនេះឲ្យនេះនេះឲ្យនោះគាត់ជីវិតចុងក្រោយរបស់គាត់ដើរសុំទានគេក៏ពិបាកអីក៏ពិបាកកូនបំរើអញ្ចឹងក៏ដូចសបាយចិត្តគាត់ក៏មិនយូរប្រហែលស្លាប់ទៅញោមស្លាប់នេះលឺទៅឲ្យស្លាប់អតែហ្មងញោមដល់ពេលហើយយើងគាស់ឡើងដឹងតែមាសហ្នឹងនៅក្រោមចដើហ្នឹងហើយអញ្ចឹងឲ្យស្លាប់ហើយចាប់ដើមគាស់ហេមិនអាចគាស់ខ្លួនឯងបានទេបើតន់ទៅរកគ្រូម៉ាច់ត្រូវគាស់ថ្ងៃណាលើកថ្ងៃណាបានសេរីសួស្ដីទៅហៅគ្រូបានតាមួយមិនមែនអាចារ្យយើងទេមិនដឹងស្រុកណាទេតានោះបកែរបស់គាត់ដែរវាយតាក់បាក់អាទិសបបេមកស្បេសស៊ីជ្រក់ស្ពៃអីចឹងទៅវាយចុះវាយឡើងមើលកាឡាមើលអីតាមទៅអូអាហ្នឹងត្រូវលើកថ្ងៃហ្នឹងទៅមកអត់ចាំស្អែកទេបើអាចារ្យបន្ទប់ស្អែកខ្លះអត់បានអាចារ្យដែរណាញោមត្រូវលើកថ្ងៃហ្នឹងមកអត់មានចាំស្អែកទេលើកថ្ងៃហ្នឹងឲ្យហើយមកព្រោះលេខត្រូវបានថ្ងៃហ្នឹងម៉ោង9ហ្នឹងគឺជ័យយោសុខខោតែម៉ោង10អន្តរាយហ្នឹងកើតមានឥឡូវយើងគាស់ម៉ោង9ទៅហើយមើលចុះមើលឡើងត្រូវគាស់ញោមគាស់បានមកកឡស្អាតចេះមែនញោមស្អាតទៅបានមកកឡហើយគាត់ចងមាត់ឲ្យស្អាតចេះនេះលើកដាក់លើតុញោមកូន4នាក់កូនភាសា4នាក់ទៀតមាន8នាក់និងគ្រូម្នាក់ញោមយើងគួរចាក់ហើយចែកគ្នាយ៉ាងម៉េចគេថាទេតែចាក់ហើយចែកគ្នាប្រកាសជាបានអត់ស្មើគ្នាទេហើយគ្រូក៏គិតដែរបើសិនតែចែកគ្នាអញបើអត់ដែរគ្រូនោះចឹងធ្វើម៉េចឲ្យមកស្មើគ្នាចឹងលោកគ្រូហ្នឹងក៏មានយោបល់ញោមឥឡូវលើកដាក់លើក្បាលខ្ញុំមកហើយកូនប្រុសប្រុសហ្នឹងយកដបងម្នាក់មួយមក4ដបងហ្នឹងមកហើយវាយតាណាគ្នាហើយកូនណាស្រីស្រីយកកម្មាត្រង់មកខាងមួយមកខាងមួយ4ទិសហ្នឹងបានប្រមាណយកប៉ុណ្ណឹងអូស្មើគ្នាទៅមកបើចែកគ្នាក៏លោកមកឆ្លោះគ្នាគ្រូឆ្លាតគេយកអាកម្មាមួយវាធ្វើដូចវេលឆ្នាំងញោមស្គាល់វេលឆ្នាំងទេគេរុំរុំឲ្យវាក្តោះកដាលបាយបាយខ្លះសល់ឡាញខ្លះក្នុងហ្នឹងញោមបើដាក់លើក្បាលរាប់បានគ្រប់4គ្រប់3របស់គាត់មែនកូនប្រុសប្រុសគេត្រៀមដបងហើយតែត្រៀមដបងហើយនាងនាងស្រីស្រីគេក្រាលកម្មាទុកមកប្លោះមកប្លោះមកគេនោះធ្លាក់គឺអញហ៎មានន័យណាដាក់រាប់ចំ3ញោម1 2 3ដាក់តាណាគ្នាផាំងបែកខ្ទេចសុទ្ធតែមាសអាថ្មីអាចាស់មកជាមួយគ្នាទាំងអស់ញោមសុទ្ធមាសបើវាខ្ទាតទៅត្រូវកូនភាសាផងត្រូវនិយាយមកកូន8នាក់ត្រូវទាំងអស់បើកម្មកម្មគ្រូយើងគេនឹងហ្មងញោមជោគទៅហ្មងញោមជោគមាសនឹងជោគទៅហ្មងដល់វាត្រូវអាវេលហ្នឹងក៏វាក្តោខ្លះទៀតជោគរត់បាត់នៅខ្មាស់គេណាញោមកូននេះក៏ខ្មាស់គេអ្នកស្រុកអ្នកភូមិក៏គេសើចំអកចុះគេដឹងរឿងដល់តានឹងភូតយូរហើយដឹងរឿងនោះក៏សើចំអកហ្នឹងអាកូនអកតញ្ញូនេះញាតិញោមរឿងកតិលោកនេះបានជាបញ្ញាមួយយកមកត្រេះរិះសម្រាប់យើងមិនមែនស្រឡាញ់គាត់ឃើញសម្បត្តិគាត់ទេបើមិនមែនទៅយកចិត្តគាត់ឃើញគាត់នៅមាសច្រើនទេមិនមែនទៅបំរើគាត់ឃើញគាត់នៅលុយច្រើនទេចុះកាលឯញោមចិញ្ចឹមកូនញោមមានឃើញកូនបានលុយអត់ហើយកូនកាលដែលមកកើតពីញោមមានយកលុយប្រមាណមកផ្ញើមកដាក់ធនាគារឲ្យយើងប្រមាណអត់ដែលផ្ញើបានមួយសេនប៉ុនចេះទីអូយទីដូចឯងជាពាក់គេវិញកាម៉ែ5000ម៉ែ10000ម៉ែ5000ម៉ែ10000អត់បានលុយខ្ជិលទៅរៀនអត់ទេធ្វើដូចឯងជាពាក់គេរាប់ម៉ឺនមកវិញកាលអញ្ចឹងណាញោមហើយកើតកុំឲ្យបានស្អីមួយសេនមកឲ្យខ្លួនទៅទេទេណាមកអត់មានបានស្អីសោះប៉ុន្តែធ្វើដូចឯងជាពាក់គេហើយបើមិនបានម៉ូតូខ្ចីទៅរៀនណាខ្ញុំខ្ជិលណាអត់ម៉ូតូជិះផាខ្ជិលទៅរៀនណាហេឃើញទេឥឡូវយើងគិតមើលអាត្រង់ចំណុចហ្នឹងហើយដែលថាយើងគួរពិចារណាមិនមែនយកអីមកទេយ៉ាងណាមិញពេលដែលយើងមានសម្បត្តិយើងត្រូវចិញ្ចឹមគាត់វិញគាត់អត់មានបានទាពីយើងទេប៉ុន្តែយើងគួរគិតថាយើងជាពាក់គាត់បច្ច័យ4ហ្នឹងជាពាក់ជ័យវរៈជាពាក់បណ្ឌបាតជាពាក់សេនាសនៈជាពាក់កលៀនភេសជ្ជៈសងគាត់វិញអានេះគេហៅថាកូនកតញ្ញូកូនណាធ្វើអញ្ចឹងកូននោះរមែងបានសុខជានិច្ចណាញោមណាសូមអនុមោទនានឹងតែអនុមោទនាចប់ហើយដល់មកហ្នឹងប៉ុណ្ណឹងចោះការសម្ដែងធម៌ទេសនាអាត្មាភាពប្រមាណប៉ុណ្ណេះមានការលើសលួសខ្វះខាតយ៉ាងណាសូមញាតិញោមមេត្តាខន្តីអភ័យទោសហើយសូមលើកនៅបុណ្យកុសលបាលមានឧទ្ទិសជូនដល់ញោមប្រុស តង់មួយសេងផងដែលកូនចៅប្រុសស្រីបានធ្វើឧទ្ទិសជូនសូមអនុមោទនាបុណ្យកូនចៅប្រុសស្រីបានធ្វើម្យ៉ាងទៀតលើកបុណ្យកុសលប្រគេនគុណចាស់ជូនញាតិញោមទាំងអស់បានស្ដាប់ធម៌នៅទីនេះទាំងតាមវិទ្យុសូមបានបុណ្យកុសលទីបញ្ចប់នៃជាតិបានរួចចាកទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្កេអ្នកសមត្តាធម៌ទេសនាសន្មតតែចប់ប៉ុណ្ណេះឯងអេវ៉ាំងព្រោះម៉ោង9ថ្មត្រូវទៅទេសនៅអង្គតសោមមួយទៀតអញ្ចឹងកុំឲ្យយឺតម៉ោងណាញោមបើមកដល់មុនម៉ោង7ក៏បានអញ្ចឹងគាត់ថាកណាអញ្ចឹងថ្មមកទៅចាំចប់លោកទេសចាំនមស្ការទៀតទៅណាញោមណាសូមអភ័យទោសបើដោយសារថ្ងៃអាទិត្យអញ្ចឹងវាដាច់ច្រើនជាងថ្ងៃច័ន្ទណាញោមឥឡូវនេះព្រះមហាថេរដ៏ចម្រើនបានសាកសួររឿងប្រយោជន៍បច្ចុប្បន្នហៅថាតថធម្មិកថាប្រយោជន៍ប្រយោជន៍បច្ចុប្បន្នហ្នឹងដែលយើងត្រូវធ្វើនឹងធ្វើយ៉ាងម៉េចឲ្យបានជាប្រយោជន៍បច្ចុប្បន្នព្រោះអ្នកកាន់ពុទ្ធសាសនាមានច្រើនបែបផែនណាស់ញាតិញោមតែច្រើនបែបផែនណាស់មានខ្លះគេថាសុំសិលរាល់តែថ្ងៃសិលមិនដែលជួយតែសុំអើយសុំថ្ងៃសិលឡើងសុំថ្ងៃសិលឡើងសុំសុំមកសុំនៅតែឈឺចកេះនេះគាត់ថាអញ្ចឹងឲ្យញោមមកជួយគិតគ្នាមើលញោមអើយអ្នកព្រៃរុនមកយើងជួយគិតគ្នាមើលបើគាត់ថាអញ្ចឹងញោមមួយទៀតគាត់ថាសុំសិលអើយសុំតាំងពីចេះសុំមកសុំមកសុំប៉ុន្តែកូននៅតែលែងគ្នាកូនលែងគ្នាតោះរឿងសុំសិលញោមឯនេះតើខ្លះគេថាសុំនោះសុំប៉ិនរស់ស៊ីមិនដែលមានក្ររហូតចឹងបានន័យថាការសុំសិលនេះគឺដូរដើម្បីឲ្យវាបានមានឲ្យវាបានសុខក្នុងបច្ចុប្បន្នប៉ុន្តែយើងអត់យល់ថាបច្ចុប្បន្ននៃនឹងអនាគតឬហៅថាបរៈលោកបច្ចុប្បន្នអ្វីដែលកើតពេលតន់ភ្នែកឯបរៈលោកបរៈហ្នឹងគឺដតីអញ្ចឹងបានន័យថាលោកដតីខុសពីលោកហ្នឹងទៀតគឺលោកខាងមុខជាតិមុខជាតិក្រោយអីចឹងទៅជាតិទៅមុខទៀតចឹងទៅអត់ពាក់ព័ន្ធនឹងរឿងបច្ចុប្បន្ននេះទេបច្ចុប្បន្ននេះគឺជារឿងខុសដោយឡែកហើយសួរថាតើបច្ចុប្បន្នហ្នឹងព្រះមានសម្ដែងទេរឿងបច្ចុប្បន្នហ្នឹងថាព្រះសម្ដែងមិនឲ្យតែកាន់ពុទ្ធសាសនានិយាយទៅពីរឿងបរៈលោកឲ្យតែកាន់ពុទ្ធសាសនានិយាយទៅពីលោកខាងមុខឲ្យតែកាន់ពុទ្ធសាសនាលោកខាងមុខអត់ដែលនិយាយលោកខាងក្រោយនិយាយទៅពីខាងមុខរហូតចឹងខំធ្វើបុណ្យដាក់បាតអន្សំកុសលគិតទៅបានជាតិក្រោយយកជាតិហ្នឹងមិនបាច់ស៊ីមិនបាច់ចុកអីទេយ៉ាងម៉េចថាមែនទេញោមវាមានហេតុមានបច្ច័យវាណាញោមណានេះបច្ចុប្បន្ននេះមានអាត្មាកាលទៅរៀននៅសំរោងដែតញោមចេះពីលោកគ្រូចៅអធិការវត្តលោកតារតសរឿនណាញោមកាលហ្នឹងនៅរៀនបាក់ឌុបបាលីនៅហ្នឹង3ឆ្នាំបើថ្នាក់ទី10 11 12ហើយលោកច្រើនតែប្រាប់ថាលោកឯងគ្រប់គ្នាបើចង់ចេះបាលីរស់ស៊ីមានឲ្យទន្ទិញតាមលោកមើលឥឡូវសួរអ្នកព្រៃរុនចង់ចេះបាលីរស់ស៊ីមានទេចង់ទេហេដូចចង់តិចគ្នាដូចខ្ជិលប្រាប់ចង់តិចគេចង់ច្រើនចង់ច្រើនណាអូអស់ថ្មិញនៅចង់មានទៀតអាត្មាក៏ថាលោកគ្រូបាលីរស់ស៊ីមាននឹងបាលីយ៉ាងម៉េចហើយលោកថាទន្ទិញតែ4ម៉ាត់ទេឧអកាសៈចោចាំទេមកថាតាមលោកឧអូអត់ថាផងឧអកាសៈមានទេទិញយកទៅទិញបាច់ឃើញទេមានតើទិញឲ្យហើយទៅមានទេតែលោកប៉ាឡោប្រាប់មកដល់ចឹងមានទេទៅទិញទៅឧអកាសៈប៉ុន្តែលោកថាមិនបាច់គ្រាន់តែទន្ទិញចឹងអត់មានទេតើឲ្យយល់ន័យនេះអាត្មាចេះតាមលោកហើយបាទយកមកទេសឲ្យញោមស្ដាប់នោះ ចំព្រះមហាថែលោកសួរមកអញ្ចឹងក៏សំស្របទៅនឹងធម៌ហ្នឹងនឹកឃើញត្រង់ហ្នឹងលោកថាឧហ្នឹងគឺសំដៅលើលើពាក្យពេញតាឧទ្ធានសម្បទានេះញោមឧទ្ធានសម្បទាប្រែមកថាដល់ព្រមដោយការប្រឹងប្រែងស្វែងរកណែវាសមមកប្រយោជន៍បច្ចុប្បន្នហ្នឹង4យ៉ាងហ្នឹងឧទ្ធានសម្បទាអរកសម្បទាកល្យាណមិត្តាសមជីវិតាចំឧអកាសៈត្រូវរបស់លោកមែនញោមឧហ្នឹងឧទ្ធានសម្បទាអហ្នឹងអរកសម្បទាកហ្នឹងកល្យាណមិត្តសៈហ្នឹងសមជីវិតាចប់ចឹងដល់ពេលស្ដាប់ន័យតែឧហ្នឹងវាតតែប្រឹងហើយបើមិនប្រឹងបានអីមានញោមមែនទេញោមណោះណាញោមណោះណាញោមណោះហើយបើអត់ប្រឹងបានអីមានបើតតែប្រឹងបើមិនមានឃើញទេពាក្យខ្មែរមួយលោកថាចេះពីរៀនមានពីរកហើយបើអត់ខំប្រឹងរៀនធ្វើមិនចេះហើយបើអត់ខំប្រឹងរកធ្វើមិនមានចឹងឧទ្ធានសម្បទាលោកសំដៅទៅលើការព្យាយាមរកស្វែងរកនេះបច្ចុប្បន្នហ្នឹងអញ្ចឹងណាញោមញាតិញោមកុំលឺមាត់ស្ងាត់ញោមណាពេលវេលាថ្លៃចប់តែឥឡូវនឹងទៅឲ្យទៅមហាថៃវិញអេវ៉ាំងតែឥឡូវប្រញាប់ទៅនោះទៀតបាទអញ្ចឹងទី1នេះគឺសេចក្តីព្យាយាមបើតតែព្យាយាមទៅប្រយោជន៍បច្ចុប្បន្ននឹងបានសម្រេចហើយយើងចេះតែត្អូញប្រាប់គេចោះខ្ញុំម៉ាយខ្ញុំមិនក៏ខុសគេលោកគេគេកើតមកបែក79ដូចគ្នាមិនក៏គេមានឯងមិនក៏ក្រលោកទៅក្រលោកវិញក្រដល់ប្រសក់ណាអើប៉ុន្តែយើងដើរត្អូញចុះគេមិនក៏មានឯងមិនក៏ក្រតែលសួរថាតើឧទ្ធានសម្បទានឹងចេះនៅថាអត់ផងគេរកស៊ីឯងលេងទៅបៀណាគេរកស៊ីកង់ងាប់ឯងលេងទៅបៀគេព្រលឹមឡើងល្ងិតល្ងិតនោះដល់កន្លែងធ្វើការឯងនេះបៀអស់ពីបៀកតុយលេខអស់កតុយលេខបៀត្រូវបានតែម្ដងដើរអួតគេមកភូមិញោមអញត្រូវពីរលេខចុះ7000នោះហើយតែចាញ់រាប់ខែមិនដែលត្អូញប្រាប់គេតែចាញ់ទេញោមដល់ឈ្នះម្ដងឥឡូវវាអស់ត្រឹមអ្នកសុំសិលចាក់កតុយលេខទេញោមឥឡូវហេនៅញោមដឹងបើនៅអាត្មាថ្ងៃមុនជួបហើយថ្ងៃពេញបោសួរអាញោមមិនប្រញាប់ទៅវិញម៉េចហ៊ីតែអត់ទាន់មេតែមេទៅបាត់បានអីចាក់នេះគុណណែគាត់ថាអញ្ចឹងឯងញោមហើយអាត្មាក៏វាមិនយល់អាមេហ្នឹងស្អីគេមេអត់ទាន់មេមេទៅបាត់បានអីចាក់ទៅសួរតាមួយទៀតអាមេកតុយលេខនេះគុណហើយវត្តនោះវាឆ្កែច្រើនណាស់ញោមឆ្កែច្រើនដល់ទៅពេលរៀបចង្ហាន់លោកដេញតែឆ្កែតោះដេញចុះដេញឡើងវារត់ទៅបុកប៉ោតគេថាប៉ោតប៉ែតឆ្កែសែហើយបើឆ្កែខ្មៅកៅណែទៅចេះចេះទៅវិញញោមបានទេឥឡូវនេះនោះញោមអើញោមអើយអើយញោមនេះអាត្មាថាស្រុកនោះមិនមែនថាស្រុកនេះទេណាបើថាស្រុកនោះទេហើយបើម៉ាក់ម៉ាក់ហ្នឹងឯងទៅប្រឹងមានយ៉ាងម៉េចគេគេប្រឹងចង់ងាប់ឯងអត់ប្រឹងចេះត្អូញចុះគេមិនក៏មានចុះខ្ញុំម៉ាយមិនក៏ក្រលោកមិនក៏ក្រម្លេះលោកលោកមិនដឹងបើឯងអត់ប្រឹងផងណាញោមណោះអញ្ចឹងអាទី1នេះគឺប្រឹងដល់ព្រមនៃការប្រឹងប្រឹងព្យាយាមញាតិញោមទោះបីឃើញវាសនាស្មោះមិនគួរបោះបង់សេចក្តីប្រឹងគួរខំព្យាយាមពេញទំហឹងអាប្រឹងឲ្យប្រេងវាគូគ្នាហើយបើអត់ប្រឹងអាហ្នឹងក៏អត់ដែរណាញោមណាបល័យមួយទៀតគេហៅអអហ្នឹងគឺអរកសម្បទានេះប្រយោជន៍ទី2នេះប្រយោជន៍ទី1បច្ចុប្បន្នហ្នឹងតែក្នុងប្រការទី2អរកសម្បទាអរកសម្បទានេះប្រែមកទៅរក្សាទុកតើខំរកបានទេចេះរក្សាញោមចេះលៃណាញោមចេះរក្សាទុកគួរនឹងប្រយោជន៍ចំណាយគួរនឹងចាយលើអីឧទាហរណ៍បើចាយវីទៅលើអបាយមុខអានឹងអត់ប្រយោជន៍ទេមែនមែនញាតិញោមទៅលើលបែងទៅលើស្រាទៅលើអីទៀតស្រីទៅលើស្រីនោះអាចារ្យឲ្យចំណុចមកទៅលើស្រីទៅលើបាបប្រមិតអានឹងអត់ប្រយោជន៍ទេទ្រព្យនឹងរក្សាអត់បានទេមែនទេញោមណារក្សាអត់បានទេប្រឹងយ៉ាងម៉េចក៏នៅតែអស់ប្រឹងយ៉ាងម៉េចក៏នៅតែអស់ព្រោះអីព្រោះយើងអត់ចេះរក្សាឃើញទេញាតិញោមតែបើយើងចេះរក្សារក្សាទៅដោយសិលញាតិញោមមានសិលពេញខ្លួនមានអីត្រូវប្រើអបាយមុខ អត់ប្រើទេហើយកាលណាអត់ប្រើអបាយមុខមានអីត្រូវវិនិច្ឆ័យត្រប់អត់វិនិច្ឆ័យទេមែនមែនញាតិញោមអត់ចេះវិនិច្ឆ័យទេដោយសារអីមកអំពីយើងចេះរក្សាហើយមួយទៀតបើចេះបែងចែកត្រប់បើត្រូវចាយមែនគេចេះបែងចែកដោយព្រះអង្គបរិញ្ញាមនុស្សអ្នករាជអស់នោះណាអ្នកឯងត្រូវចេះបែងចែកត្រប់ណាគាត់ចេះបែងចែកហ្នឹងប្រសួរព្រះបែងយ៉ាងម៉េចព្រះអង្គបែងយ៉ាងម៉េចថាមួយបើចេះចាយវាយសងអាបំណុលចាស់ទី2ហ្នឹងគឺទុកនេះទុកបុលអាថ្មីនេះទៀតហើយទី3គឺកប់ទុកក្នុងជ្រោះដ៏ជ្រៅទី4គឺទុកក្នុងលោកខាងមុខហេព្រះអង្គអត់យល់មិនដឹងស្អីអាចាស់ហ្នឹងស្អីអាថ្មីស្អីជ្រោះអាជ្រៅស្អីនៅខាងមុខថាអាចាស់ហ្នឹងគឺសងម៉ែសងឪបើមានទ្រព្យឲ្យសងគាត់ទៅតើអាហ្នឹងឯងបំណុលចាស់ដែលយើងត្រូវជពាក់នេះញាតិញោមពេលខ្លះកូនខ្លះជពាក់សងមិនតាន់រួចទេណារាល់ថ្ងៃហ្នឹងណាញោមញោមជឿទេជឿដែរជឿនោះលឺលឺតិចទៅកុំខ្សឹកពេកជឿដែរហ្នឹងសងអត់តាន់រួចទេណាកូនខ្លះណាមានយកថែមអាសងអត់សងទេមានយកមកថែមបើអាសងឲ្យទៅឲ្យម៉ែឪវិញអត់ទេប៉ុន្តែបើយកថែមចេះតើបើការទៅនៅផ្ទះឆ្ងាយអាត្មាមិនសូវចោតទេប៉ុន្តែចោតចោតអ្នកនៅជិតផ្ទះម៉ែទៅដល់ខ្លាចវាបានត្រីបានក្តាមបានអីវាច្រើនពេកពិបាកកដៀកកជើនោះបើខ្លាចធ្ងន់ទៅរកឈើបុកទម្លុះកជើធ្លុះគូប្តីជាប់ឯងនេះដាក់រើសដាក់ធ្លាក់ក្តុករើសដាក់ធ្លាក់ក្តុកយូរយូរទៅវាទៅជារឿងមួយតែរកអីក៏អត់សល់ខ្ញុំរកអីក៏មិនសល់អត់ចេះរក្សាទុកណាញោមទៅបាននីសំពៅនោះគេចតសំពៅក្បែរហ្នឹងប្រពន្ធនីសំពៅគេប្រាប់ប្តីគេបងណាបងឯងមើលនោះមាននប់នោះទោះបីជាប្រឹងជាជាប់យ៉ាងណាក៏អត់ពេញដែរព្រោះប្រពន្ធគាត់ហ្នឹងក៏ដៀបគេជើមកអាកជើធ្លុះគូអូមិនស្រឡាញ់មនុស្សហ្នឹងហ៎អាប្តីគេប្រច័នណាញោមអើបើស្រឡាញ់ទៅយកវីនោះក៏បានដូចចិត្តព្រោះគេដេញទៅហើយទៅយកគាត់នោះដូរប្រពន្ធគ្នាប្រពន្ធមនុស្សដូរប្រពន្ធគ្នាញោមនាងគេជើធ្លុះលឺគេបបួលនោះអរហ្មងអញលែងជាប់ត្រីបានតែនៅលើសំពៅនោះចេញពីសំពៅទៅជាប់ជាមួយប្តីបានប្តីអីដូរគ្នាដូចដូរស្រួលដែរញោមគិតមើលដូរដូចខោអាវស្លៀកពាក់អីញោមនេះបើគេមកដូរប៉ាឡោអត់ដូរប្រពន្ធនាងសំពៅទៅហើយមែនទេញោមណោះហ្នឹងអីទុកឲ្យនាងគេជើទ្រុះទៅមហាថែអាត្មាជើយកនៅនឹងទៅស្មាអូនីសំពៅនោះមកគេយកអាស្មៅទៅញុកអាគូគេជើចិត្តឈឹងទៅញុកប្តីជាប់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 តាំងពីក្ររហូតទៅជាមាននាងនេះនៅជាមួយនីសំពៅរហូតបានកូនមួយកូនបតូលម៉ូតលមោះមកជូតគូតកូនកវត្តពេញទលេសមុទ្រជូតកវត្តជូតកវត្តមិនយូរប្រហែលសំពៅមួយអស់អាលីងដើរសុំទានគេតែឃើញទេញាតិញោមអាហ្នឹងគេហៅថាយ៉ាងម៉េចមនុស្សអត់យល់ពីបច្ចុប្បន្នគឺអត់យល់ពីអរកសម្បទាយល់មិនយល់យល់មិនយល់ទី3កៈណែឧអកៈណែដល់ទី3ហើយញោមចប់បល័យណាឥឡូវកៈនេះសំដៅទៅលើកល្យាណមិត្តកល្យាណមិត្តគឺសំដៅទៅលើមិត្តល្អឲ្យតែឈ្មោះកល្យានកល្យានហ្នឹងល្អណាញោមបើគេដាក់តែកល្យាណមិត្តគឺសំដៅទៅលើមិត្តល្អសែបគប់ឲ្យចំមិត្តទៀតណាមានទ្រព្យហើយចេះរក្សាទ្រព្យហើយបើមិត្តអាក្រក់អត់នៅទេទ្រព្យហ្នឹងញោមចំណាំមើលចុះជឿទេញាតិញោមជឿទេចំអាមិត្តអាក្រក់វានាំឯងទៅផឹករហូតនៅវានាំទៅផឹកវាអត់មាននាំទៅរកស្ដាប់ធម៌អត់មាននាំទៅរកវត្តនាំទៅរកសំស្អឹកអត់ទេនាំទៅផឹកតនេតនេផឹកតនេតនេផឹកតនេតនេផឹកហើយតែផឹកយូរក៏កើតទីទឹកងាប់ដែរបាទតនេតនេផឹកឥឡូវនោះវាចប់មកត្រឹមហ្នឹងទេញោមអត់មានគិតទៅរឿងថាតើគួរសែបគប់មិត្តនឹងបានមិត្តជាអីមិត្តនេះមិនងាយទេញោមសែបល្អល្អណាសែបអាក្រក់អាក្រក់បាទមិត្តខ្លះសែបទៅវាចំមិត្តល្អនាំឲ្យជោគជ័យគ្រប់កលៈទេសៈមិត្តខ្លះសែបទៅវាចំមកមិត្តអាក្រក់ឯងវាស្លូតឯងវាត្រឹមត្រូវទៅសែបគប់ចំម្នាក់ហ្នឹងចោលក៏ចេះលួចក៏ចេះប្លន់ក៏ចេះឃើញទេបោកម៉ែឪឯងក៏ចេះភូតម៉ែឪឯងក៏ចេះអាហ្នឹងខុសហើយតែសែបចំមិត្តអាក្រក់ដូចអាជាតិសតុសែបគប់ជាមួយទេវតា ត្បូងឡើយអាជាតិសតុបុត្រប្របានពំវិសាស្លូតណាស់ញោមស្លូតនិយាយពីល្អនោះល្អស្អាត សមមកសមតែទេវទត្តនេះចង់បានឲ្យបរិជាណាមួយខុបខិតជាមួយលោកបានកម្លាំងសម្រាប់ពុទ្ធឯងឡើងជាពុទ្ធស្រាប់តែសែបគុតបើសែបគុតស្ដេចពំវិសាអត់បានទេព្រោះស្ដេចពំវិសាអរិយបុគ្គលថ្នាក់សោតាអញ្ចឹងមិនអាចអូសទាញបានទេគេរហូតដល់កសាងវត្តវេលវ័នគេមានភិក្ខុសង្ឃឧបត្ថម្ភភិក្ខុសង្ឃរាប់ពាន់អង្គទៅទៀតអញ្ចឹងមិនអាចទេអញ្ចឹងមានតែតាក់តងដល់ណាទៅតាក់តងអាជាតិសតុកមាបុត្របាទពំវិសាញោមតាក់តងដំបូងហ្នឹងអត់ជឿទេប៉ុន្តែទេវទត្តនេះចេះប្រែកាឡាឲ្យឃើញពុះពុះរឿងទៅមកប្រែកាឡាឃើញឆ្កែឆ្កែទៅមកប្រែកាឡាឃើញសត្វស្លាបហោះហោះអញ្ចឹងទៅមកឃើញអញ្ចឹងញាតិញោមឲ្យបានអាជាតិសតុជឿណែអស្ចារ្យណាស់ទេវទត្តមិនល្ងងទេចេះវិជាលោកីញាតិញោមចឹងហើយបានអាជាតិសតុថាបើពិតលោកម្ចាស់ចុះបើសិនជាខ្ញុំចង់ចេះអានឹងដែរគិតយ៉ាងម៉េចហេអីទេព្រះអង្គយើងដូចជាមិត្តភក្តិសម្លាញ់គ្នាស្និទ្ធស្នាលគ្នាឲ្យតែព្រះអង្គចង់ចេះអញ្ចឹងខ្ញុំព្រះអង្គនឹងបរៀនអីឲ្យចេះឲ្យឆ្លាតអីចឹងយូរយូរទៅស្និទ្ធស្នាលទៅស្និទ្ធស្នាលទៅបបួលណែព្រះអង្គណាព្រះអង្គត្រូវជ្រាបមកសម្បត្តិបបីតាព្រះអង្គជាស្ដេចណាស្ដេចក្រុងរាជក្រឹសនរណាក៏គេដឹងថាស្ដេចនឹងខ្លាំងដែរនៅក្នុងដែនមគ្គធៈនេះគ្មាននរណាខ្លាំងដូចស្ដេចព្រះចៅក្រុងរាជក្រឹសនឹងទេហើយព្រះអង្គបើសិនជាទុកឲ្យយូរទៀតណោះបងរបស់ព្រះអង្គអភ័យរីកុមារប្រកាសជាឡើងក្រុងរាជបិតាព្រះអង្គរាល់ថ្ងៃអត់ស្រឡាញ់ព្រះអង្គទេអញ្ចឹងបើចង់បានតំណែងជាស្ដេចហ្នឹងព្រះអង្គចាប់បិតាព្រះអង្គឲ្យហើយទៅណែដណ្ដើមរីពីបិតាព្រះអង្គឲ្យហើយទៅនេះលឺទៅដូចតំណងដែរចាប់បិតាដាក់គុកទៅញោមញោមអើយអានឹងធអីអានឹងធសែបគុកសែបគុកមិត្តទៅវាខុសណាញោមខុសទៅទេណាញោមចឹងសំខាន់ណាស់រឿងកល្យាណមិត្តនេះរហូតដល់ទៅសម្លាប់បិតាខ្លួនឯងរឿងនឹងនៅវែងទៀតចាំថ្ងៃក្រោយចាំទេសបញ្ចប់នេះទេសខ្លីៗប៉ុណ្ណឹងទៅទី4ស័កឧអកស័កនេះបល័យទី4ញោមស័កនឹងសំដៅទៅលើសមៈជីវិតាចឹងបើម៉ោង9អីកើតទេញោមទេកើតនិគុណអភិសេកសិនចឹងអភិសេកហើយនិគុណមុនមកល្មមចឹងបើមកមកញោមឯនេះយល់បែបទៅដល់ដាស់យាយយាយឲ្យស្ដាប់លោកទេអនុថែបានម្ដងមហាថែក៏ចេះតែប្រើបានចឹងទៅធ្វើម៉េចអនុថែទៅហើយណាញោមណាហើយអាត្មានិយាយត្រង់ហ្នឹងមិនដឹងស្រុកញោមលេងកតុយលេខលេងបៀទេមកដឹងអាទេហើយណាញោមព្រោះអត់បានសួរគេនៅដើមភូមិមកយប់ទៅណាញោមបើថាមកពីថ្ងៃចេះខ្សឹបខ្សៀវគេតិចតួចចង់អាយករឿងមកទេតែមកយប់ទៅហើយមកដាក់យកដាក់យកទៅអាត្មាមិនដឹងរឿងណាញោមណាតែណាទៅដឹងតែអញ្ចឹងនោះមិនដឹងមិនហ៊ានទេដែរព្រៃរំនេះនោះស្មាអ្នកនៅណានោះតែគេចេះចាក់កតុយលេខគេចេះលេងបៀទាំងអីស្រុកនេះចេះតែឥឡូវនេះងាកមកប្រយោជន៍បរៈលោកញោមសម្បរាយិកថាប្រយោជន៍ណាញោមណាប្រយោជន៍នេះប្រយោជន៍អ្នកស្លាប់ញាតិញោមស្លាប់ដែរមើលសួរលេងនេះឆ្លើយលេងមិនអាលចប់ញាតិញោមស្លាប់គេដែរស្លាប់ស្លាប់គេដែរតើញោមណាអត់ឆ្លើយតែស្លាប់នឹងចាញ់ហើយអាទីទាំងអស់នេះមករោងប៉ុននេះគ្មានរស់បាន100ឆ្នាំទៀតទេនេះស្លាប់មកទាំងអស់នេះស្លាប់ទេស្លាប់ទេស្លាប់អឺចឹងបើស្លាប់ត្រូវរឿងប្រយោជន៍ហ្នឹងហ่ะព្រោះប្រយោជន៍បច្ចុប្បន្នយើងខំសន្សំមាសប្រាក់ទ្រព្យសម្បត្តិទ្រព្យមានវិញ្ញាណទ្រព្យឥតវិញ្ញាណខំសន្សំតែក្រោយពេលដែលស្លាប់ទ្រព្យហ្នឹងយកអត់បានញោមណាក៏ដឹងរឿងហ្នឹងមែនទេញោមណោះថ្ងៃមុនអុកញ៉ាស្លាប់នៅភ្នំពេញហ្នឹងមានយកស្អីបានអត់ផងណាចោលឡានក្បែរនឹង570នោះចោលធ្វើពងើយទៅបាត់ឃើញទេយកស្អីក៏អត់បានញោមញោមណាក៏ដឹងមែនទេញោមណោះចេះញោមពេលស្លាប់ទៅញោមមានដែលឃើញនរណាគេស្លាប់ទៅដឹកគោបានមនឹមទៅដែរដែលឃើញដែរអត់ទេអាត្មាធ្លាប់លបមើលឃើញកូនគេដាក់លុយឲ្យម៉ែគេក្នុងកប៉ៅពេលគេចំអាស់ទឹកហើយណាញោម គេដាក់លុយ5000មកខាងកប៉ៅនេះ5កប៉ៅនេះ5តើហើយគេទុកក្នុងអាចកេះសពុតនេះ10000 20000ញោមទុកឲ្យម៉ែគេហើយដល់សួរថាម៉េចម៉ែគាត់ចាយតាមផ្លូវហ៎ដេចគុណហ្នឹងហើយចាយតាមផ្លូវក្រែងលោកគាត់ខ្វះខាតអីតាមផ្លូវស្មាថាកុំទៅជឿនោះគ្មានរួចអ្នកភ្លុកទេចាំមើលចុះណាញោមណោះមានទៅរួចអ្នកភ្លុកទេហើយបើអ្នកភ្លុកអត់ដឹងចាំអាត្មាជួយប្រាប់ព្រោះបើសិនជាទុកដុតចោលក៏មកឆេះដដែល20000ហ្នឹងមែនទេញោមណោះហើយយើងមើលខ្មោចចិននៃខ្មោចខ្មែរខុសគ្នាណាញោមខ្មោចខ្មែរគេដុតនេះខ្មោចចិនមុននឹងយកទៅកប់នេះគេដុតលុយញោមមានតែกระดาษប្រាក់មានតែกระดาษមាសមានតែដុល្លារคล้ายคล้ายហើយគេដុតហ្នឹងគេថាយកឲ្យម៉ែគេបានឲ្យឪគេបានអាម៉ាកងអាចឹកអាប៉ឹកអាហៀហួយនោះតែបានបានដល់គាត់ហើយចាយយ៉ាងម៉េចមកដុតឆេះខ្ទេចទៅហើយញោមប្រហែលលុយចាយរាល់ថ្ងៃដាច់តែបន្តិចគេអត់យកតម្រុំទៅជាផេះអាណាគេយកអាត្មាចាក់សាំងមិញ20រៀលដាច់បន្តិចគេអត់យកផងណាញោមគេចុះមកដុតឆេះដល់ផេះទៅហើយអាណាគេទៅយកមែនទេញោមណោះមែនមែនហើយញោមមិនមានមើលនៅกระดาษប្រាក់ហ្នឹងទេគេសរសេរថាម៉េចអ្នកខ្លែងกระดาษប្រាក់នឹងផ្ដន់ទាទោសតាមច្បាប់ហើយទៅដុតឲ្យគាត់គាត់ចាយដុល្លារខ្មោចជាប់គុកទៀតណាមែនទេចឹងមែនទេចឹងអ្នកស្លាប់ទៅយើងដឹងស្រេចថាមិនអាចយកគោយកក្របីយកដំរីយកសេះយកជ្រូកបានទាយកអត់បានទាំងអស់មកអំពីយកអត់បាននឹងហើយបានព្រះសម្ដែងថាប្រយោជន៍បរៈលោកមានតែ4ទេទី1សទ្ធាសម្បទាទី2សីលៈសម្បទាទី3ចាគៈសម្បទាទី4បញ្ញាសម្បទាមិនក៏មិនរាប់ចោលកាប់សម្បទាផងមិនរាប់គោសម្បទាផងមិនក៏មិនរាប់អញ្ជៀនសម្បទាផងឲ្យគ្រប់ទាំងអស់របស់ញោមទៅថាបើអត់បានមកពីអត់បានបានព្រះអង្គសម្ដែងតែប៉ុណ្ណឹងយល់មិនអត់ចង់យល់ទេយល់ហ្នឹងទី1សទ្ធាសម្បទានេះពាក្យមួយលោកថាអញ្ចឹងសទ្ធាជាមិត្តពិតដើរផ្លូវឆ្ងាយសិលបិទបាំងកាយជាអលង្ការទៀនទុកជាធនទ្រព្យជាប់ជាអាហាររីឯបញ្ញាទុកជាអាវុធនេះសទ្ធាជាមិត្តពិតដើរផ្លូវឆ្ងាយហើយយើងអត់មានដើរត្រឹមហ្នឹងទេណាញោមមិនមែនដើរត្រឹមភូមិព្រៃរុនទៅក្បាលពោទៅតកែវមែនទេមិនមែនត្រឹមហ្នឹងទេយើងដើរនេះអត់មានដើរត្រឹមហ្នឹងទេយើងដើរវាត្រូវដើរទៅទៀតណាញោមត្រូវទៅចាកតំមហាត្រូវទៅតាវតឹងត្រូវទៅយាមាត្រូវទៅតោសិតនឹងមានអ្នករតីបរៈនិមិត្តតាវសវតីបើញោមចង់ដើរទៅទៀតដល់ប្រឹងហើយបើអត់ចង់ដើរទេអត់ប្រឹងប្រែតវិញក៏បានបើមិនបាច់ប្រឹងទេទៅប្រែតវិញស្រួលទេវាមិនខុសអីពីឡើងកម្មជាដើរលើផ្ទះហ្នឹងទេតែយើងចង់ឡើងដល់លើផ្ទះប្រឹងទាំងក្បាលជង្គង់ប្រឹងទាំងដៃតោមែនទេញោមណោះប្រឹងទេរាល់ថ្ងៃឡើងលើផ្ទះប្រឹងទេប្រឹងផងតោងផងកាន់ផងខ្លាចវាធ្លាក់ហើយបើចង់ចុះក្រោមវិញបាច់ឯងពមៀលមកមកឯងហ៎វាស្រួលដែរញោមបើយើងចង់ទៅចាកទៅមហាតាវតឹងយាមាតោសិតវាតលប្រឹងសទ្ធាហ្នឹងបន្តិចហើយបើថាអត់ប្រឹងសទ្ធាចង់ទៅប្រែតស្រួលទេនៅតែផ្ទះនិយាយទៅដើមគេទៅវាទៅហើយឮទេញោមនៅតែផ្ទះនិយាយដើមគេជេរចៅលេងជេរកូនលេងអីចឹងទៅអត់សុកអត់កូនអត់ចៅជេរជ្រូកលេងចឹងទៅចេះជេរទៅញោមអានឹងបានហើយប្រែតនោះបើបានមកកាផ្លេនោះចង់ទៅហ៎បើអត់ទេសទ្ធានេះសទ្ធាញោមចេះសទ្ធានឹងគេធ្វើយ៉ាងម៉េចសទ្ធាប្រែមកតែជឿហើយទៅជឿជឿយ៉ាងម៉េចបងសំដែងមាន4ជឿមានកម្មសទ្ធា1មានវិបាកសទ្ធា1មានកម្មសកតាសទ្ធា1មានតថាគតពោធិសទ្ធា1កម្មសទ្ធាជឿកម្មកម្មកម្មៈប្រែមកថាអំពើបើអាកម្មៈដឹកឈើអំពើខុសច្បាប់វាខុសគ្នាអញ្ចឹងញោមអញ្ចឹងអាកម្មៈនេះគឺជឿលើអំពើជឿលើការធ្វើធ្វើអីជាកុសលជាអកុសលនរណាធ្វើនរនឹង មកជួយប្រហើយនរណាធ្វើនៅនឹងបានទទួលឃើញទេញោមចឹងអំពើដែលប្រឹងធ្វើវិបាកសទ្ធាជឿផលជឿតែខ្ញុំធ្វើនោះគឺបានផលហ្មងញោមដោយខំប្រឹងបត់ជើងខំប្រឹងសំពះខំប្រឹងសមាទានសិលខំប្រឹងស្ដាប់លោកទេអាហ្នឹងគេហៅកម្មទេអាហ្នឹងហៅកម្មទេកម្មអានោះកម្មហ្នឹងមិនអត់អីមិនកម្មប្រែអំពើបើអាហ្នឹងគេហៅថាកម្មនេះខំថ្វាយអង្គមលើកដៃលើកជើងគេហៅថាកម្មប៉ុន្តែយើងមកអត់យល់ឮតែកម្មកម្មអូយយាយនេះកម្មក្រាស់ណាយាយធ្វើមើលឯងកម្មស្ដើងយាយកម្មក្រាស់ណាឃើញទេជួបកូនប្រមឹករហូតជេរគាត់រហូតយាយកម្មក្រាស់មិនដូចអញអញកម្មស្ដើងអត់មានស្ដើងទេតែមកកើតមនុស្សក្រាស់ទាំងអស់ហ្នឹងញោមបើព្រោះកម្មវាមិនតាន់អាក្រក់អីណាបើដាក់កុសលកម្មអាហ្នឹងបានកម្មល្អថ្ងៃហ្នឹងដូចអស់កម្លាំងផងរវល់ផងអីផងប្តីមកពីស្រែវិញបងបើឯងជួយយកសម្លជូនម៉ែបន្តិចទៅបងខ្ញុំរវល់គេនិយាយសើបងផ្អែមអញ្ចឹងខ្ញុំនិយាយបងដូចចង់ឲ្យព្រឺសបុលខ្ញុំប្តីឯនោះក៏គេថាមិនអីទេអញ្ចឹងចាំបងយកទៅទាញកង់ទៅចានស្រាក់មានតែកម្រោមួយចានតែមួយចានទេដាក់ដៃយួរទៅទៅដល់ផ្ទះម៉ែខំបាត់ជើងឲ្យស្អាតឯងអ្នកធ្លាប់បួសកុំឲ្យម៉ែក្មេងនិយាយដើមណាញោមបាត់ជើងឲ្យស្អាតលើកជូនម៉ែម៉ែនេះលើកស្រាក់ឡើងលើថ្ងាសអរគុណណាព្រះជាម្ចាស់បានប្រទានសម្លមកស្រាក់អរគុណណាព្រះជាម្ចាស់ហើយកូនខំសំពះទៅអរគុណព្រះញោមគិតមើលកូនភាសាក៏បានដូចចិត្តយកពីម៉ែវិញម៉ែឯងឲ្យព្រះស្លឲ្យទៅនេះប្រពន្ធខ្ញុំស្លទៅយកទៅផ្ទះបាត់ណាអូសំមុខណាញោមណ៎សំមុខហ៎សំមុខប្រហុកទៀតទៅគេហត់ចង់ងាប់ប្រពន្ធគេរវល់នោះគេមកពីស្រែមិនទាន់ងូតទឹកគេខំធាក់កង់មកអរគុណណាព្រះជាម្ចាស់ហើយបានប្រទានសម្លនេះយកបាត់ចាំឲ្យព្រះស្លឲ្យហូបទៅម៉ែខ្ញុំទៅអានឹងសាសនាខុសគ្នាណាញោមអរគុណទៅព្រះនឹកឃើញទៅព្រះប៉ុន្តែពុទ្ធមិនឲ្យអរគុណព្រះនឹកឃើញព្រះទេគឺនឹកឃើញកម្មផលជាមុនសិនធ្វើល្អបានល្អបវរភាសិតគុណធម៌ក្នុងចិត្តជីវិតឧត្តមគុណធម៌ចម្រើនកើនព្រោះសិនសំស្មារតីខិតខំកសាងអាត្មាឮទេអ្នកព្រៃរុនមកថាតាមលោកមួយមកកុំឲ្យល្ងុយធ្វើល្អបានល្អបវរភាសិតគុណធម៌ក្នុងចិត្តជីវិតឧត្តមគុណធម៌ចម្រើនកើនព្រោះសន្សំស្មារតីខិតខំកសាងអាត្មាអាត្មានឹងបណ្ណាគេញោមអាត្មាខ្លួនឯងនឹងមិនមែនអាត្មាប៉ាឡៅនេះណាបើអាត្មាខ្លួនឯងគឺកសាងខ្លួនឯងដោយខ្លួនឯងអត់មាននរណាកសាងឲ្យជំនួសយើងទេធ្វើល្អនៅលើខ្លួនធ្វើអាក្រក់នៅលើខ្លួននរណាធ្វើនរនឹងបាននរណាហូបនរនឹងឆ្អែតនេះបានចប់រឿងសទ្ធាហ្នឹងឯងញោមជឿទេប៉ុណ្ណឹងជឿទេជឿគឺមានសទ្ធាទុកជាមិត្តពិតដើរផ្លូវឆ្ងាយសិលបិទបាំងកាយជាអលង្ការសីលៈសម្បទាញោមបើអត់មានសិលទេគ្មានកន្លែងណាជិះយានយកទៅទេដោយពាក្យមួយលោកថាជិះយានសម្រាប់ឆ្លងគ្រឿងចម្លងទុកការពារស្លាប់ទៅមិនមានគ្នាបាននាវាជាពំនាក់ចម្លងផុតគ្រោះថ្នាក់ចាកមន្ទិលសង្ខារាសិលទុកដូចជាទូរយានទៀនទុកដូចជាស្បៀងអាហារភាវនាដោយអាចារ្យលើកហាត់ថាចង្អុលផ្លូវសិលជាទូយានណាញោមញោមអើយសិលទូយានណាគឺដើរផ្លូវឆ្ងាយគឺអត់យានទៅអត់ងាយដើរដល់ទេចង់ទៅលេងអង្គរវត្តញោមដើរប្រហែលថ្ងៃទៅដល់ហ្នឹងយូរចឹងត្រូវរយានសម្រាប់ជិះចឹងបើចង់បានយានជិះល្អគឺសិលហ្នឹងហើយឃើញទេហើយសិលមកទេលោកថាសិលជាអលង្ការសិលគឺគ្រឿងអភិរណៈស្អាតញោមមើលអ្នកសុំសិលមកស្អាតទេបាច់មើលណាទេមើលទៅលោកមក2អង្គ3អង្គ4អង្គលើគ្រែនេះមកស្អាតទេមើលប៉ាឡោមកគួសមនេះដែរបើអាហ្នឹងអត់មានកវលគេផងអត់ខ្សែកផងអត់ជៀនផងហើយបើមានចើមតិចទៀតណោះដឹងយ៉ាងណាទេញោមអត់ ត់ដែលបានស្គាល់ម្សៅគេនៅមុខលើខ្សោះអស់ហើយណាបើសិនមានម្សៅលាបដូចគេប្រសក់បើមានលេមានអីលាបទៅណមិនដឹងយ៉ាងណាទេញោមចុះស្អាតដោយសារអីលោកឯងស្អាតដោយសារអីដោយសារសិលឃើញទេញាតិញោមព្រះសង្ឃអង្គសាវកមានសង្វរៈដល់ផូរផង់នេះឃើញទេព្រះសង្ឃអង្គសាវកមានសង្វរៈសិទ្ធាត្រង់ប្រកបដោយសិលត្រង់គឺសមាធិបញ្ញានេះស្អាតលែងនិយាយទេញោមស្អាតមិនស្អាតស្អាតមិនស្អាតនឹងបើស្អាតដោយប្តីបួសអស់ទៅកុំទុកស្អាតណាស់ញោមបើអាហ្នឹងឯងដែលថាអ្នកដែលមានសិលគឺអញ្ចឹងគឺជាអលង្ការស្អាតណាស់ញាតិញោមបើហើយឧទាហរណ៍មនុស្សពីរនាក់មួយអ្នកមានសិលមួយអ្នកអត់សិលញោមទៅសែតគប់នរណាមុនគេប្រកាសជាជាមួយអ្នកមានសិលដែរឥឡូវយើងនិយាយរឿងទៅទិញគោវិញបើយើងទៅទិញគោគេយើងយកមួយអ្នកមានសិលមួយអ្នកអត់សិលបបួលនរណាទៅអាត្មាជឿតែញោមប្រកាសជាបបួលអ្នកមានសិលហើយព្រោះសួរពីម្សិលមិញហើយពីម្សិលមិញអាត្មាសួរគាត់នោះថាណែដេកកូនណាបើទៅទិញគោបើនាំអ្នកអត់សិលទៅតម្រាំបានគោតូបនេះក៏វាចូលឡាតូបនោះក៏វាចូលឡាតូបនោះក៏វាចូលតិចតិចវាបបួលតែឯងដកមេតិចតិចដកមេហើយមិនតាន់បានគោអស់20000ហើយនឹងព្រឹកហើយបើយកអ្នកសុំសិលទៅនំបញ្ចុកតែ1500មកព្រឹកមកនេះវាធូរចឹងឯងបរិសេកតែមកកញ្ចប់ជាង1000រួចខ្លួនបាត់ហើយដូចគុណអស់តែ5000ចុះលេងអ្នកអត់សិល20000ទាំងព្រឹកមិនតាន់បានគោមួយផងត្រូវមែនថ្ងៃក្រោយកុំបបួលលោកបបួលអាចារ្យអីចឹងទៅបបួលអាចារ្យទៅអាចារ្យអាចារ្យទៅទៅហ្នឹងហើយហើយបើយកអ្នកអត់សិលទៅកាលបានបានគោមិនខាតមែនទេញោមដល់នេះសំបីអ្នកទិញគោក៏ចង់បានអ្នកសុំសិលទៅរកដែរឃើញទេញាតិញោមជឿទេញាតិញោមជឿអត់ហើយអ្នកសុំសិលនិងអ្នកអត់សិលក្លិនខុសគ្នាទៀតញោមអ្នកមានក្លិនខុសគ្នាទៀតណាញោមហើយញោមចង់ដឹងក្លិនអ្នកមានសិលអ្នកអត់សិលយ៉ាងម៉េចចង់ដឹងទេណាគេទេមកទៀតអ្នកសុំសិលនិងអ្នកអត់សិលហាត់ក្លិនខុសគ្នាណាញោមបើមិនជឿហៅពីរអ្នកមកហាត់មកមួយអ្នកមានសិលហាត់ទៅធំប្រហែលហើយបើអ្នកអត់សិលហាត់ទៅធំល្មុតលើណាញោមដល់ជឿឡើងមកហាត់លោកមិនតាន់ស្រង់ទឹកទេតាំងព្រឹកមកប្រហែលញោមហើយបើហៅអ្នកអត់សិលយកលមើលហៅអ្នកអត់សិលយកមកហាត់លមើលបំល្មុតទំហួងឥឡូវណាញោមដល់ចឹងអ្នកមានសិលហ្នឹងគឺសិលគឺជាអលង្ការស្អាតញោមស្អាតហើយសិលក៏ជាយានសម្រាប់ជិះទៅលោកខាងមុខហើយអ្នកដែលមានសិលបិទអបាយភូមិចិត្តឆឹងញោមចាំទុកញោមអ្នកសំសិលណាញោមបាត់ទ្វីអបាយភូមិចិត្តអត់មានទេចឹងអ្នកសំសិលអត់មានខ្វល់រឿងអញទៅនរកអត់ទេណអញទៅប្រែតអត់ទេណអញទៅដេរឆានអត់ទេណមិនបាច់ណទេអត់ទៅទេឲ្យតែសិលបរិសុទ្ធកុំសំសិលបលាំបកៅកុំសំសិលបលាំបកៅក្រហមចិត្តភ្លឺឬមាត់សំសិលតែមាត់រអិលក្រោកពីដំណេកយប់មិញសបិនភ្លេចចាក់កតុយលេខអាឡ័យទៅដេកកតុយលេខចេញខ្សែអាហ្នឹងសិលបលាំបកៅហើយក្រហមចិត្តភ្លឺឬមាត់សំសិលតែមាត់រអិលអ្នកខលកុំក្បែរត្រីឡើងច្រើនណាស់នៅតាមភ្លឺស្រែខ្ញុំមិនហ៊ានក្បែរគ្រាន់តែប្រើគេក្រហមចិត្តភ្លឺឬមាត់សំសិលតែមាត់រអិលតាមទៀមកាហ្វេពេលពេញមួយថ្ងៃនិយាយតែដើមគេគ្មានពេលទំនេររៀនទេធរអាថ្ងៃសិលពីម្សិលឃើញចេញពីវត្តត្អូញទៅនឿយហត់ទៅវត្តធំស្រាដូច្នេះគួស្លុតសយុទ្ធចិន្តាពាក់អង្គត់ទេវតាទៅទ្វីអាវជិអាហ្នឹងបានសិលបលាំបកៅរួចតែពីសុំហ្នឹងគឺម៉ាក់ម៉ាក់ហ្នឹងទៅហើយអាវជ័យនោះញោមយល់ទេញោមយល់ទេមកយល់ហើយគេទេមកនេះទី3ប្រយោជន៍បច្ចបរៈលោកទី3គឺចាកៈសម្បទាចេះលះញោមចាកៈខុសពីទៀនទៀនធ្វើចាកៈលះពីខាងក្នុងគេលះសចាកៈនេះអ្នកខ្លះចង់ធ្វើទៀនប៉ុន្តែអត់មានទេទ្របអត់សម្បូរតែគាត់អត់សម្បូរទ្របតែគាត់មានចាកៈគាត់លះនៅមច្ឆរិយៈរបស់គាត់គឺសេចក្តីកំណាញ់ចេះទេអញ្ជើញមកនេះលះពេលវេលាអញ្ជើញមកអង្គុយស្ដាប់ធម៌លះទេញាតិញោមលះទេលះទេបើនៅផ្ទះក៏រឿងថៃចប់មួយរឿងដែរញោមណាញោមដល់នោះអាប៉ុស្អីនោះម៉ាមិនបានមើលគេទេលឺគេប្រាប់ទេហ្នឹងបើបានមកស្ដាប់លោកទេទេបានមួយរឿងបាត់ទៅហើយប៉ុន្តែលះអាពេលនឹងចេញគឺមកស្ដាប់ធម៌មែនទេញាតិញោម ណាមួយទៀតការធ្វើទានណាញោមណាកុំកំណាញ់កុំស្វិតស្វាញពេកអាសាធ្វើទានខ្លះទៅណាញោមណាតិចតួចក្តីណាឆ្លៀតព្រោះយើងស្លាប់ទៅយកអីទៅមិនបានទេញោមក៏ដឹងដែរមែនទេញោមណាដល់ហើយទៅឃើញទេលុយកាក់ទ្រព្យសម្បត្តិស្លាប់ទៅមានពីណាយកបានអញ្ចឹងតើតែញោមនឹងរៀនរៀនអីរៀនលះធ្វើទានខ្លះផងឃើញទេអញ្ចឹងចាកៈសម្បទាបច្ចុប្បន្នអបរៈលោកហ្នឹងមួយទៀតបញ្ញាសម្បទាគឺដល់ព្រមដោយបញ្ញាណាដល់ព្រមដោយបញ្ញាធ្វើម៉េចឲ្យវាមានបញ្ញាស្ដាប់ធម៌ញោមស្ដាប់ធម៌ត្រេកអរនឹងការសំដែងធម៌នេះដូចដូចញោមស្ដាប់ធម៌ឥឡូវហ្នឹងត្រេកអរអណាស់ណោះចុះកូនចៅអាណាគេក៏ទេសនាព្រោះម៉េះលោកអាយលោកឯងមកបានកូនកំឡោះប្រហែលតប៉ាឡោមដឹងអយ៉ាងម៉េចទេលោកអាយលោកនឹងចាប់ដើមនិយាយតាអាត្មាគិតទេនេះនោះហ្នឹងហើយអគេចុះកូនគេអាយក៏បួសចេះទេសនាកូនគេអាយកូនគេអណាសុំត្រេកអរនៅបុណ្យដែលគេចេះទេសនាផងលោកអាយលោកនេះតែប៉ុណ្្នឹងបានបញ្ញាមួយញាតិញោមឲ្យធូរអញ្ចឹងញោមញោមអើយនេះបើធូរអញ្ចឹងអត់រៀនទេគាត់ថាអូអណាលោកម្ចាស់ហើយចេះទេសនាឲ្យកណាស្ដាប់អណាតែប៉ុណ្្នឹងបានបុណ្យបាត់ឃើញទេញាតិញោមមួយទៀតនោះបរិទ្ធយោមានស្ដាប់បរិទ្ធយោពលឺត្រៃរតទេហ្នឹងអណាលោកម្ចាស់ហើយនឹកឃើញយ៉ាងម៉េចមកដាក់ប៉ុស្តិ៍រិទ្ធយោឯងលឺធររហូតអណាលោកម្ចាស់ហើយសុំត្រេកអរបុណ្យលោកម្ចាស់ទេសនាគ្រប់អស់តែប៉ុណ្្នឹងបានបញ្ញាមួយញាតិញោមមើលអស់ចាទេញាតិញោមអស់ចាទេអញ្ចឹងត្រង់ហ្នឹងឯងដែលថាបញ្ញាដែលត្រូវបានឃើញទេញាតិញោមអញ្ចឹងការកើតនៅក្នុងបច្ចុប្បន្ននេះចង់ឲ្យបរៈលោកនឹងមានប្រកបគឺមានសទ្ធាសីលៈចកៈនិងបញ្ញាខ្ញុំកណ្ដារៀបរាប់រៀងវែងតិចមហាថែមិនមិនលៃចប់ទៅចាំយើងជួបគ្នាថ្ងៃក្រោយទៀតសូមមហាថែជ្រាប។